ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានដោយអោស្រីពេជ្រលោកហ៊ុនសែនសូមឲ្យកូរ៉េខាងជើងយកយល់ដល់កម្ពុជាដែលបានសម្រេចដាក់ទណ្ឌកម្មលើកូរ៉េខាងជើងក្រុមហ៊ុន Startup របស់កម្ពុជាលេចមុខនៅក្នុងឱកាសជំនួបកំពូល Francophonie នៅប្រទេសបារាំងលោកសុនចន្ទុលប្រកាសស្វាគមន៍នាវាទ័ពបរទេសទាំងអស់នៅក្រោយបញ្ចប់ការធ្វើទំនើបកម្មមូលដ្ឋានទ័ពរៀមតាម Guinness World Record កម្ពុជាបំបីកំណត់ត្រាពិភពលោកស្ទីពីការតាំងបង្ហាញឡានទំនើបនៅអង្គរវត្តពលករខ្មែរដែលរិះគន់រដ្ឋាភិបាលកម្ពុជានៅម៉ាឡេស៊ីត្រូវបានចាប់ខ្លួនមកដាក់ទោសនៅកម្ពុជាភ្ជុំបិណ្ឌឆ្នាំ2024មានទេសចរជិត1,800,000នាក់ខណៈអ្នកស្លាប់ដោយគ្រោះថ្នាក់ចរាចរណ៍បានកើនឡើងនាយករដ្ឋមន្ត្រីជប៉ុនថ្មីប្រមានពីគ្រោះប្រេះឆាកាន់តែខ្លាំងនៅលើពិភពលោកសកម្មជនការពារសិទ្ធិប៉ាឡេស្ទីនអ៊ីសាអាមរ៉ូបានទទួលពានរង្វាន់ Right Livelihood របាយការណ៍បង្ហាញថាចិនអាចសម្រេចកម្មវត្ថុអព្យាក្រឹតកបោនបើមានផែនការប្រកបដោយមហិច្ឆតាខ្លាំងក្នុងជំនួបថ្ងៃទី4តុលានេះលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជាបានស្នើឲ្យលោកចាងអយុនគុនអាយកអរដ្ឋទូតកូរ៉េខាងជើងយកយល់ដល់កម្ពុជាដែលបានចូលរួមដាក់ទណ្ឌកម្មលើកូរ៉េខាងជើងតាមរយៈការបាញ់សាឡបងអាវុធនុយក្លេអ៊ែរនិងគ្រាប់មីស៊ីលរបស់ក្រុងព្យុងយ៉ាងបើតាមលោកហ៊ុនសែនកម្ពុជាត្រូវតែបង្ខំចិត្តអនុវត្តសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនិងថាការដាក់ទណ្ឌកម្មនោះមិនត្រឹមតែប៉ះពាល់ដល់កូរ៉េខាងជើងប៉ុណ្ណោះទេតែវាបានប៉ះពាល់ដល់បណ្ដាប្រទេសនានារួមទាំងប្រទេសកម្ពុជាផងដែរប្រធានព្រឹទ្ធសភាកម្ពុជារូបនេះបានអះអាងថាកម្ពុជាបានយល់អំពីភាពចាំបាច់នៃការការពារខ្លួនរបស់កូរ៉េខាងជើងក៏ប៉ុន្តែទោះជាយ៉ាងណាចំពោះលោកហ៊ុនសែនកូរ៉េខាងជើងសូមកុំដាក់វិធានការដើរហួសភាពចាំបាច់ដែលនាំឲ្យមានការព្រួយបារម្ភដល់ប្រទេសក្នុងតំបន់អាស៊ានរយៈពេល2ថ្ងៃពីថ្ងៃសុក្រទី4ដល់ថ្ងៃសៅរ៍ទី5តុលាបារាំងធ្វើជាម្ចាស់ផ្ទះរៀបចំជំនួបកំពូលក្រុមប្រទេសនិយាយភាសាបារាំងហៅ Francophonie នៅក្នុងជំនួបកំពូល Francophonie លើកទី19ដែលបារាំងទើបបានទទួលរៀបចំក្នុងទឹកដីរបស់ខ្លួនជាលើកទី1ក្នុងរយៈពេល33ឆ្នាំចុងក្រោយនេះរដ្ឋាភិបាលបារាំងបានចំណាយទុនធម្មពលនិងគំនិតរាប់ពាន់ដើម្បីវិនិយោគលើការជំរុញឲ្យប្រើប្រាស់ភាសាបារាំងដែលជាភាសាទី5ក្នុងពិភពលោកមានមនុស្សនិយាយច្រើនជាងគេនៅក្នុងរយៈពេល2ថ្ងៃជំនួបកំពូលដែលមានការចូលរួមពីប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនិងអ្នកតំណាងរបស់ប្រទេសចំនួន88ជាសមាជិក Francophonie និងមានអមដោយកម្មវិធីចំនួន3ដូចជាភូមិ Francophonie ដែលផ្ដោតលើភាសាបារាំងមហោស្រព Francophonie និង Francotique ដែលផ្ដោតលើបច្ចេកវិទ្យានវានុវត្តន៍នៅពិព័រណ៍ Francotique ដែលមានការចូលរួមពីអ្នកជំនាញអាជីព1,500នាក់និងគណៈប្រតិភូក្រុមហ៊ុននៅស្តង់ប្រមាណជា110មកពីប្រទេសជាង100ក៏គេឃើញមានគណៈប្រតិភូកម្ពុជាយើងស្ដាប់លោកខូវមករារដ្ឋលេខាធិការក្រសួងប្រៃសណីនិងទូរគមនាគមន៍ដែលជាអ្នកដឹកនាំក្រុមហ៊ុន Startup ចូលរួមនៅក្នុងពិព័រណ៍ Francotique ក្នុងទីក្រុងប៉ារី
ដោយឡែកនៅមុនជំនួបពលគឺនៅថ្ងៃទី3តុលាម្សិលមិញនេះលោកប្រធានាធិបតីបារាំងលោកអេម៉ាណែលម៉ាក្រុងបានមានសវនកម្មជាមួយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រខ្មែរនៅឯវិមានអេលីសេលោកប្រធានាធិបតីបារាំងបានថ្វាយអំណរគុណព្រះករុណាព្រះមហាក្សត្រខ្មែរដែលបានយាងចូលរួមកិច្ចប្រជុំកម្ពុជា Francophonie លើកទី19នៅប្រទេសបារាំងនិងបានបង្ហាញសមណ្ឋរីករាយចំពោះការដាក់បេក្ខភាពកម្ពុជានៅអង្គការអន្តរជាតិ Francophonie ដើម្បីធ្វើជាម្ចាស់ផ្ទះរៀបចំកិច្ចប្រជុំកម្ពុជា Francophonie លើកទី20ក្នុងឆ្នាំ2026លោកប្រធានាធិបតីបារាំងនិងព្រះមហាក្សត្រនរោត្តមសីហមុនីបានរំលឹកផងដែរអំពីការប្រកាន់ខ្ជាប់នូវគុណតម្លៃដែលការពារដោយ Francophonie លោកម៉ាក្រុងនិងព្រះប្រមុខរដ្ឋខ្មែរបានព្រមព្រៀងបន្តកម្មវិធីជួសជុលសម្បត្តិបេតិកភណ្ឌកម្ពុជាជាពិសេសនៅរមណីយដ្ឋានអង្គរព្រមទាំងការលើកស្ទួយតម្លៃបេតិកភណ្ឌកម្ពុជាក្នុងឱកាសពិព័រណ៍នៅសារមន្ទីរគីមេក្នុងឆ្នាំ2025ខាងមុខដែរទន្ទឹមនេះប្រទេសបារាំងក៏មានការប្តេជ្ញាចិត្តខ្ពស់ក្នុងការជួសជុលនិងពង្រីកសារមន្ទីរជាតិរបស់កម្ពុជានៅរាជធានីភ្នំពេញលោកសុនចន្ទថុលប្រកាសស្វាគមន៍នាវាទ័ពបរទេសទាំងអស់នៅក្រៅបញ្ចប់ការធ្វើទំនើបកម្មមូលដ្ឋានទ័ពរៀមថ្លែងនៅក្នុងកម្មវិធីមួយរៀបចំដោយមជ្ឈមណ្ឌលសិក្សាស្រាវជ្រាវសម្រាប់ការសិក្សាយុទ្ធសាស្ត្រនិងអន្តរជាតិ CSIS ដែលមានមូលដ្ឋាននៅទីក្រុង Washington សហរដ្ឋអាមេរិកកាលពីថ្ងៃទី1តុលាលោកសុនចន្ទថុលលើកឡើងថានៅពេលដែលមានការធ្វើទំនើបកម្មមូលដ្ឋានកងទ័ពជើងទឹករៀមត្រូវបានបញ្ចប់កងទ័ពរបស់ប្រទេសណាមួយក៏អាចទៅទស្សនាកំពង់ផែរៀមបានដែរតាមឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាដ៏ដែររូបនេះកម្ពុជាក៏នឹងស្វាគមន៍នាវាកងទ័ពរបស់សហរដ្ឋអាមេរិកចូលមូលដ្ឋានកងទ័ពជើងទឹករៀមដែរក្រៅពីបានបញ្ជាក់ជុំវិញកង្វល់ពីឥទ្ធិពលរបស់ចិននៅកម្ពុជាលោកសុនចន្ទថុលបានសង្កត់ធ្ងន់ថាបើទោះបីជាចិនបានជួយកម្ពុជាក្នុងការធ្វើទំនើបកម្មមូលដ្ឋានកងទ័ពជើងទឹករៀមមែនតែមូលដ្ឋានកងទ័ពមួយនេះសម្រាប់ការពារជាតិរបស់កម្ពុជាពលមិនមែនសម្រាប់ចិនប្រើប្រាស់ដើម្បីប្រឆាំងនឹងប្រទេសផ្សេងទៀតនោះទេសូមរំលឹកថាករណីមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងខេត្តព្រះសីហនុមួយនេះតែងត្រូវបានប្រទេសលោកខាងលិចពិសេសសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធមិត្តចោទសួរពីឯករាជ្យភាពរបស់កម្ពុជានិងដាក់មន្ទិលសង្ស័យលើការពង្រីកឥទ្ធិពលយោធាចិននៅកម្ពុជានិងនៅក្នុងតំបន់ក្តីកង្វល់របស់ក្រុង Washington ក៏ដែលសារតែអាគារជាច្រើនដែលជាមូលនិធិរបស់អាមេរិកត្រូវបានកំទេចចោលដើម្បីជំនួសឲ្យការសាងសង់ហេដ្ឋារចនាសម្ព័ន្ធថ្មីដែលជាជំនួយរបស់ប្រទេសចិនតែក្តីកង្វល់របស់សហរដ្ឋអាមេរិកនិងក្រុមប្រទេសសម្ព័ន្ធមិត្តត្រូវបានរដ្ឋាភិបាលកម្ពុជាចេញមុខច្រានចោលជារឿយៗដោយបញ្ជាក់ថារដ្ឋធម្មនុញ្ញកម្ពុជាមិនអនុញ្ញាតឲ្យមានការតាំងទីមូលដ្ឋានទ័ពបរទេសនៅក្នុងទឹកដីខ្លួនជាដាច់ខាតគួរជម្រាបថាកាលពីពេលថ្មីៗនេះក្រសួងការបរទេសកម្ពុជាតាមរយៈអ្នកនាំពាក្យអ្នកស្រីម៉ាលីសុជាតាធ្លាប់បានអះអាងថាចិនបានផ្តល់ជំនួយនាវាចម្បាំងចំនួន2គ្រឿងឲ្យកម្ពុជាតាមការស្នើសុំរបស់កម្ពុជានាវានោះជាប្រភេទ 056C និងក្រុងប្រគល់ឲ្យកម្ពុជានៅឆ្នាំ2025ខាងមុខតាមអ្នកស្រីម៉ាលីសូជាតាជំនួយរបស់ចិនជានាវាចម្បាំងនេះមានគោលដៅពង្រឹងសមត្ថភាពនិងលទ្ធភាពរបស់កងទ័ពជើងទឹកកម្ពុជាដើម្បីការពារសន្តិភាពស្ថិរភាពសន្តិសុខការគ្រប់គ្រងដល់ប្រតិបត្តិការស្វែងរកនិងសង្គ្រោះរួមទាំងសកម្មភាពមនុស្សធម៌ផ្សេងទៀតនៅលើលំហសមុទ្រអ្នកនាំពាក្យក្រសួងការពារជាតិកម្ពុជារូបនេះដដាលក៏បានសង្កត់ធ្ងន់ទៀតថា
កម្ពុជាមិនអនុញ្ញាតឲ្យមានដាច់ខាតនៅកិច្ចសហប្រតិបត្តិការជាមួយប្រទេសណាដែលបំពានរដ្ឋធម្មនុញ្ញរបស់កម្ពុជាពិសេសធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពបូរណភាពទឹកដីនិងឯករាជ្យភាពរបស់កម្ពុជាតាម Guinness World Record កម្ពុជាបានបំបែកកំណត់ត្រាពិភពលោកស្ដីពីការតាំងបង្ហាញរថយន្តទំនើបនិងរថយន្ត Sport ដ៏ច្រើនបំផុតរហូតដល់ចំនួន179គ្រឿងនៅពីមុខប្រាសាទអង្គរវត្តតាមលោកគុជបញ្ញាសារដ្ឋលេខាធិការក្រសួងទេសចរហេតុផលដែល Guinness World Record ទើបសម្រេចពេលនេះដោយសារតែគេត្រូវចំណាយពេលពិនិត្យចំនួនឡានឡើងវិញព្រោះការរាប់ចំនួនឡាននៅពីមុខប្រាសាទអង្គរវត្តកាលពីថ្ងៃទី17កញ្ញាកន្លងទៅនៅមានចន្លោះប្រហោងសូមស្ដាប់លោកគុជបញ្ញាសាដូចតទៅតាមបែបអគតកម្ម Guinness World Records គឺធ្វើឡើងនៅព្រឹកថ្ងៃទី17តែមូលហេតុយើងស៊ីពេលរងចាំនេះគឺដោយសារតែពេលវេលាដែលគេចោះមកវិនិច្ឆ័យនៅក្នុងលក្ខខណ្ឌកំណត់របស់គេនេះគឺយើងយកតែ Supercar និង Hypercar អញ្ចឹង criteria Supercar Hypercar នេះគឺជាឡានកម្រឡានទំនើបហើយនឹងរថយន្តដែលជា Sport Car មានល្បឿនលឿនអញ្ចឹងមានមានន័យថាឡានរស់ស្រយទ្វា4ហ្នឹងនៅក្នុងលក្ខខណ្ឌកំណត់របស់គេទេអញ្ចឹងយើងមានឡាន Gambor អន្តរជាតិនោះ100ជាងឡានបូករួមជាមួយនឹងគណៈប្រតិភូ Gambor នៅក្នុងស្រុកដែរជាការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋយើងនេះជាង300ឡានចុងក្រោយបំផុតហ្នឹងគឺគេកំណត់ត្រឹមតែ170គ្រឿង Supercar Hypercar យើងនឹងបានបំបែកឯកតកម្មពេលវេលារបស់អ្នកកាត់ក្តីហ្នឹងគាត់ចុះមកធ្វើការជាមួយនឹងក្រុមការងារយើងតាំងពីព្រឹករហូតដល់ម៉ោង1ថ្ងៃអញ្ចឹងនៅពេលដែលគាត់រាប់នោះមានឡានខ្លះគាត់រាប់រំលងឡានខ្លះទៀតក៏យើងបានចាក់ចេញពីកន្លែងដែលតម្រូវឲ្យចតដោយសារតែពេលវេលាយូរពេកហើយភ្លៀងផងអញ្ចឹងយើងចាប់ផ្ដើមធ្វើសកម្មភាពរាប់នោះយើងថតជាវីដេអូដើម្បីទុកជារេកឺតដល់ពេលថ្ងៃទី17យើងមានកន្លែងចំណុចខ្វះខាតអញ្ចឹងយើងមើលត្រឡប់ទៅវីដេអូវិញហើយយើងផ្ញើ file ទាំងអស់ហ្នឹងទៅជូនទៅខាង Guinness World Records ដើម្បីយើងធ្វើការពិនិត្យទាំងអស់គ្នាអញ្ចឹងនៅក្នុងការធ្វើកិច្ចការងារនេះវាស៊ីពេលរយៈពេលមួយអាទិត្យពីរអាទិត្យហ្នឹងគឺដើម្បីដោះស្រាយកិច្ចការងារនោះអញ្ចឹងចុងក្រោយបំផុតខាងនគរក្តី Guinness World Record បានកំណត់តាមទូរលេខជាក់ស្ដែងតាមវីដេអូជាក់ស្ដែងតាមរថយន្តដែលចូលរួមជាក់ស្ដែងអញ្ចឹងកម្ពុជាបានបំបែកឯកតកម្មជាង170គ្រឿងឡាន Hypercar Supercar ប្រមូលផ្ដុំគ្នានៅខេត្តសៀមរាបព្រះរាជាណាចក្រកម្ពុជាដឹកនាំដោយក្រសួងទេសចរដែលមានការចូលរួមពីដៃគូសហការឯកជនក្រុមហ៊ុនជីបម៉ងគ្រូអរគុណលោកចន្ទរាដែលបានរៀបចំសម្លេងលោកគុជបញ្ញាសាអំបញ្ញមិញនេះគូជម្រាបជូនថាសម្រាប់ក្រសួងទេសចរកម្ពុជាការបំបែកកំណត់ត្រាពិភពលោករបស់កម្ពុជាមួយនេះគឺជាការបើកទំព័រថ្មីនៃវិស័យទេសចរកម្ពុជាទន្ទឹមគ្នានឹងបើតាមក្រសួងទេសចរកម្ពុជាដដែលព្រឹត្តិការណ៍ Gambol 3000ដែលបានយកឡានទំនើបនិងប្រណិតទៅចតនៅពីមុខប្រាសាទអង្គរវត្តដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកមួយនេះនឹងទាក់ទាញភ្ញៀវទេសចរកាន់តែច្រើនឲ្យបានស្គាល់ពីកម្ពុជាគូរំលឹកថាព្រឹត្តិការណ៍ Gambol 3000បានធ្វើឡើងនៅកម្ពុជារយៈពេល3ថ្ងៃពីថ្ងៃទី15ដល់ថ្ងៃទី17ខែកញ្ញាដោយមានអ្នកចូលរួមភាគច្រើនជាមហាសេដ្ឋីអ្នកមានឥទ្ធិពលលើបណ្ដាញសង្គមកីឡាករនិងតារារ៉េបល្បីៗតែទោះជាយ៉ាងណាព្រឹត្តិការណ៍មួយនេះក៏បានបង្កឲ្យមានភាពជំរងចម្រាស់ពាក្យសម្ដីរហូតធ្វើឲ្យនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតស្នើឲ្យបញ្ឈប់ការជជែកវែកញែកជុំវិញព្រឹត្តិការណ៍មួយនេះតទៅទៀតដែលលោកបានមើលឃើញថាការបញ្ចេញទស្សនៈវែកញែកទាំងនោះបានបង្កឲ្យឡើងកម្ដៅទៅជារឿងមិនចាំបាច់
សមាជិកម៉ាឡេស៊ីបានបញ្ជូនពលករខ្មែរម្នាក់មកដាក់ទោសនៅកម្ពុជាក្រោយរូបគេបាននិយាយរិះគន់ឥតសំចៃមាត់នៅតាមបណ្ដាញសង្គមអំពីបញ្ហាព្រំដែនជាមួយវៀតណាមនិងពិសេសអំពីការដឹកនាំរបស់រដ្ឋាភិបាលកម្ពុជាមន្ត្រីនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារកម្ពុជាបានបញ្ជាក់ប្រាប់វត្ថុបារាំងអន្តរជាតិនៅថ្ងៃទី4តុលានេះថាពលករខ្មែរនៅម៉ាឡេស៊ីរូបនោះមានឈ្មោះលួនតឿននិងកំពុងឃុំខ្លួននៅក្នុងពន្ធនាគារព្រៃសរក្រោមបទចោទប្រកាន់ក្នុងបទល្មើសព្រហ្មទណ្ឌចំនួន2ដែលអាចប្រឈមនឹងការដេកក្នុងគុកយ៉ាងតិច5ឆ្នាំសមាជិកម៉ាឡេស៊ីបានចាប់បញ្ជូនពលករខ្មែរម្នាក់ឈ្មោះលួនតឿនមកកម្ពុជាវិញកាលពីថ្ងៃទី30កញ្ញាតាមសំណើរបស់អាជ្ញាធរកម្ពុជាព័ត៌មានចុះផ្សាយដោយវិទ្យុអាស៊ីសេរីដែលបានសម្ភាសអ្នកតំណាងសកម្មជនបកប្រឆាំងនៅប្រទេសម៉ាឡេស៊ីលោកអាម៉ាត់ចាម៉ាល់ឲ្យដឹងថាសមាជិកម៉ាឡេស៊ី6នាក់និងមន្ត្រីស្ថានទូតខ្មែរបានសម្រុកចូលចាប់ខ្លួនលួនតឿនដល់ក្នុងផ្ទះថៅកែនៅរដ្ឋសេឡាំគួរកាលពីល្ងាចថ្ងៃទី28កញ្ញាអ្នកតំណាងសកម្មជនបកប្រឆាំងដដែលរូបនេះបានចាត់ទុកការចាប់ខ្លួននួនតឿនរបៀបនេះថាជាការរំលោភបំពានច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សធ្ងន់ធ្ងរដែលមិនអាចទទួលយកបានឡើយក្នុងនេះលោកអាម៉ាត់ចាម៉ាល់បានសម្ដែងក្តីព្រួយបារម្ភថានួនតឿននឹងរងការធ្វើបាបពីអាជ្ញាធរខ្មែរតែលោកនុតសាវណ្ណាអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារបានបញ្ជាក់ប្រវត្តិបារាំងអន្តរជាតិនៅថ្ងៃទី4តុលានេះថាការចាប់ខ្លួននួនតឿនជាការអនុវត្តតាមនីតិវិធីច្បាប់ត្រឹមត្រូវនិងគ្មានការធ្វើទុកបុកម្នេញលើរូបគេដោយការចោទប្រកាន់នោះទេតាមមន្ត្រីអ្នកនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារកម្ពុជាដដែលរូបនេះនួនតឿនត្រូវបានបញ្ជូនទៅឃុំខ្លួននៅពន្ធនាគារព្រៃសរនៅពេលមកដល់ដីកម្ពុជាភ្លាមកាលពីថ្ងៃទី1តុលាក្រោមបទចោទប្រកាន់ក្នុងបទល្មើសព្រហ្មទណ្ឌចំនួន2គឺបទញុះញង់ឲ្យប្រព្រឹត្តអំពើបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមញុះញង់ឲ្យមានការរើសអើងដែលប្រព្រឹត្តនៅកម្ពុជាកាលពីថ្ងៃទី19ទី24និងទី30ខែវិច្ឆិកានឹងថ្ងៃទី2ខែធ្នូឆ្នាំ2023រួមទាំងបទចោទប្រមាថចំពោះអង្គព្រះមហាក្សត្រដែលប្រព្រឹត្តនៅកម្ពុជាកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2023ប្រសិនបើត្រូវបានកាត់ទោសលើបទចោទប្រកាន់ទាំងពីរខាងលើនេះមែននោះនួនតឿនអាចប្រឈមមុខនឹងការដេកក្នុងពន្ធនាគាររហូតដល់ទៅ5ឆ្នាំជុំវិញការចាប់ខ្លួនពលករខ្មែររបស់សមាជិកម៉ាឡេស៊ីឲ្យកម្ពុជានេះចលនាខ្មែរដើម្បីប្រជាធិបតេយ្យដែលជាចលនាបង្កើតឡើងដោយមេដឹកនាំបកប្រឆាំងដែលកំពុងនិរទេសខ្លួនបានចេញសេចក្តីថ្លែងការណ៍ថ្កោលទោសដោយចាត់ទុកជាការរំលោភបំពានច្បាប់អន្តរជាតិនិងសិទ្ធិមនុស្សធ្ងន់ធ្ងរសេចក្តីថ្លែងការណ៍ដដែលបានជំរុញឲ្យម៉ាឡេស៊ីនិងតំណាងម៉ាឡេស៊ីនៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិចាត់វិធានការដោះស្រាយជាបន្ទាន់គូជំរាបថានួនតឿនមិនមែនជាសកម្មជនប្រឆាំងល្បីល្បាញនិងតែងប្រើប្រាស់បណ្ដាញសង្គមនិយាយរិះគន់រដ្ឋាភិបាលកម្ពុជាដោយមិនសំចៃមាត់ជុំវិញបញ្ហាព្រំដែនជាមួយវៀតណាមពិសេសជុំវិញការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនិងលោកហ៊ុនសែនប្រធានប្រឹក្សាភិបាលនៅថ្ងៃទី4តុលានេះអ្នកនាំពាក្យក្រសួងទេសចរបានប្រាប់វិទ្យុបារាំងអន្តរជាតិ EFE ថាក្នុងរយៈពេល3ថ្ងៃនៃពិធីបុណ្យភ្ជុំបិណ្ឌពីថ្ងៃទី1ដល់ថ្ងៃទី3តុលាកម្ពុជាទទួលបានភ្ញៀវទេសចរសរុបចំនួន71,800,000នាក់តែទន្ទឹមនេះបញ្ហាគ្រោះថ្នាក់ចរាចរណ៍ក្នុងឱកាសភ្ជុំបិណ្ឌឆ្នាំ2024នេះនៅបន្តជាបញ្ហាដោយអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិបានអះអាងថាមានអ្នកស្លាប់ច្រើនលើសពីឆ្នាំមុនលោកចន្ទរាជួនព័ត៌មាន
លោកតបសុភ័ក្រអ្នកនាំពាក្យក្រសួងទេសចរបានដឹងថាក្នុងចំណោមភ្ញៀវទេសចរសរុបជិត 1,800,000 នាក់ដែលដើរកំសាន្តនៅតាមរាជធានីខេត្តក្នុងប្រទេសកម្ពុជាមានទេសចរជាតិប្រមាណ 1,750,000 នាក់និងទេសចរបរទេសប្រមាណ 40,000 នាក់តាមលោកតបសុភ័ក្រខេត្តដែលមានទេសចរច្រើនជាងគេគឺខេត្តបាត់ដំបងដែលមានប្រមាណ 21,000 នាក់និងបន្តដោយខេត្តសៀមរាបដែលមានភ្ញៀវទេសចរសរុបជាង 180,000 នាក់ក្រៅពីនេះនឹងបើតាមអ្នកនាំពាក្យក្រសួងទេសចរដដែលរូបនេះខេត្តព្រះសីហនុមានទេសចរប្រមាណ 170,000 នាក់ខេត្តកំពង់ឆ្នាំងមានជាង 150,000 នាក់និងខេត្តកំពតមានជាង 120,000 នាក់តែទន្ទឹមនឹងចរន្តភ្ញៀវទេសចរកើនឡើងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នៅបន្តជារឿងគួរឲ្យកត់សម្គាល់សម្រាប់កម្ពុជាលោកឆៃកំខឿនអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិបានដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍នៅទូទាំងប្រទេសក្នុងរយៈពេលបុណ្យភ្ជុំបិណ្ឌ3ថ្ងៃកើតឡើងចំនួន34លើកនឹងបង្កស្នាមរបួសដល់អ្នកធ្វើដំណើរតាមដងផ្លូវចំនួន50នាក់នេះជាតួលេខថយចុះបើធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2023ទោះបីជាចំនួនគ្រោះថ្នាក់ចរាចរណ៍និងការបង្កស្នាមរបួសបានថយចុះក៏ដោយលោកឆៃកំខឿនមិនភ្លេចបញ្ជាក់ថាការស្លាប់ដែលបណ្តាលមកពីគ្រោះថ្នាក់ចរាចរណ៍ក្នុងឱកាសបុណ្យភ្ជុំបិណ្ឌរយៈពេល3ថ្ងៃបានកើនឡើងចំនួន30នាក់ខណៈនៅឆ្នាំ2023មានតែ22នាក់ប៉ុណ្ណោះចំណែកនាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិបានដឹងថាកត្តាដែលបណ្តាលឲ្យគ្រោះថ្នាក់ចរាចរណ៍គឺដោយសារការបើកបរលើសល្បឿនកំណត់មិនគោរពសិទ្ធិមិនប្រកាន់ស្ដាំប្រជែងនិងការបត់មិនពិនិត្យឲ្យបានច្បាស់លាស់ងាកមកចាប់អារម្មណ៍ពីព័ត៌មានអន្តរជាតិវិញពិភពលោកកាន់តែប្រឆាឡើងសង្គ្រាមអ៊ុយក្រែនបច្ចុប្បន្នអាចជាគំរូអាស៊ីខាងកើតនាពេលអនាគតនេះគឺជាប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីជប៉ុននៅក្នុងឱកាសថ្លែងសន្ទរកថាបង្ហាញផែនការនយោបាយទូទៅរបស់រដ្ឋាភិបាលជាលើកដំបូងអៀងសុកមិញបន្តព័ត៌មាននេះខ្ល้ายជានាយករដ្ឋមន្ត្រីជប៉ុនថ្មីនៅថ្ងៃទី1តុលាលោកឈីកេហ៊ូអ៊ីស៊ីបាត្រូវបង្ហាញបន្ទាត់នយោបាយជាតិនិងអន្តរជាតិនៅក្នុងសន្ទរកថាទូទៅជានឹងជាលើកដំបូងក្នុងថ្ងៃសុកនេះនៅក្នុងសំណុំរឿងអន្តរជាតិលោកនាយករដ្ឋមន្ត្រីបានប្រមានអំពីគ្រោះប្រេះឆាគ្នាកាន់តែខ្លាំងឡើងនៅលើពិភពលោកស្ថានភាពនៅតំបន់ដើមបូព៌ាគឺជាករណីជាក់ស្ដែងមួយដែលបង្ហាញថាសហគមន៍អន្តរជាតិបែកខ្ញែកគ្នាយ៉ាងខ្លាំងនិងបញ្ចេញភាពប្រឈមដាក់គ្នាតែម្ដងនៅអ៊ុយក្រែនក៏ដូចគ្នាលោកចោទសួរថាហេតុអ្វីក៏ការបន្តិចបង្អាក់កុំឲ្យមានសង្គ្រាមគ្មានប្រសិទ្ធភាពយ៉ាងដូចនេះនៅអ៊ុយក្រែនហើយដែលកើតឡើងនៅអ៊ុយក្រែនថ្ងៃនេះអាចនឹងលេចឡើងនៅអាស៊ីខាងកើតនាពេលអនាគតនេះគឺជាប្រសាសន៍របស់លោកឈីកេរូអ៊ីស៊ីបាដែលសម្ដៅបង្ហើបអំពីក្តីព្រួយបារម្ភខ្លាចចិនចូលឈ្លានពានយកតៃវ៉ាន់មានឆន្ទៈចង់បង្កើតសម្ព័ន្ធយោធាតំបន់តាមគំរូសម្ព័ន្ធអត្តឡង់ទិកអូតង់និងមានគោលការណ៍ការពារគ្នាទៅវិញទៅមកលោកនាយករដ្ឋមន្ត្រីថ្មីថ្មោងជប៉ុនធ្លាប់សម្ដែងកង្វល់ចំពោះជោគវាសនាតៃវ៉ាន់ដែលចិនចាត់ទុកជាដែនដីមួយចំណែករបស់ខ្លួនហើយចង់ក្រសោបយកវិញដោយប្រើកម្លាំងយោធាផងឯទំនាក់ទំនងចិនជប៉ុនដុនដាបខ្លាំងណាស់នៅពេលចិនពង្រឹងនិងបង្កើនវត្តមានយោធានៅក្នុងតំបន់ជប៉ុនបានងាកទៅរឹតចំណងទំនាក់ទំនងសន្តិសុខជាមួយសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តលោកអ៊ីស៊ីបាចង់បន្តកិច្ចសហប្រតិបត្តិការដែលចាប់ដោះតាំងពីមួយឆ្នាំមកឲ្យបានកាន់តែរឹងមាំនិងកាន់តែធំជាមួយនឹងកូរ៉េខាងត្បូងបើទោះបីជាធ្លាប់មានប្រវត្តិមិនល្អនឹងគ្នាក៏ដោយបើតាមសារព័ត៌មានក្នុងស្រុកលោកនាយករដ្ឋមន្ត្រីអាចនឹងឆ្លៀតជួបសន្ទនាជាមួយនឹងប្រធានាធិបតីកូរ៉េខាងត្បូងយូនសុកយុលនៅសប្តាហ៍ក្រោយនេះឱកាសជំនួបកំពូលអាស៊ាននៅប្រទេសឡាវ
សម្រាប់នយោបាយថ្នាក់ជាតិវិញលោកអ៊ីស៊ីបាមានគម្រោងដំឡើងប្រាក់បៀវត្សអបបរិមាព្រមឲ្យបាន 43% ពីពេលនេះដល់ឆ្នាំ2030ដើម្បីប្រយុទ្ធប្រឆាំងនឹងវិបត្តិអតិផរណាផងលើកស្ទួយកំណើនសេដ្ឋកិច្ចផងនិងបង្កើនកម្រិតជីវភាពប្រជាពលរដ្ឋទៀតអតិភិបបន្ទាន់មួយទៀតដែលរដ្ឋាភិបាលត្រូវគិតគូរដែរគឺភាពចាស់ជរារបស់ប្រជាពលរដ្ឋនិងអត្រាកំណើតដ៏ទាបខ្លាំងដែលកំពុងក្លាយទៅជាវិបត្តិស៊ីរុងជ្រៅដ៏ស្ងប់ស្ងាត់ជាសរុបសេចក្តីថ្លែងការណ៍នយោបាយរបស់លោកអ៊ីស៊ីបាសម្រាប់ដំណាក់កាលនេះគឺជាផែនការបង្ហាញទស្សនវិស័យដែលមានអតិភិបចម្បងគឺដណ្ដើមយកជ័យជំនះនៅក្នុងការបោះឆ្នោតសភាមុនអាណត្តិដែលអាចនឹងប្រព្រឹត្តទៅនៅថ្ងៃទី27តុលាខាងមុខលោកអ៊ីសាអាមារ៉ូសកម្មជនការពារសិទ្ធិរស់រានមានជីវិតរបស់ប្រជាជនប៉ាឡេស្ទីនត្រូវបានគេជ្រើសរើសឲ្យទទួលបានពានរង្វាន់ Right Livelihood ប្រចាំឆ្នាំ2024លោកអ៊ីសាអាមារ៉ូត្រូវបានស្គាល់ថាគឺជាសកម្មជនដែលតែងធ្វើសកម្មភាពប្រយុទ្ធប្រឆាំងដោយសន្តិវិធីទល់នឹងសកម្មភាពដាក់អាណានិគមរបស់អ៊ីស្រាអែលនៅតំបន់ស៊ីសយ៉ូដានីរបស់ប៉ាឡេស្ទីនមកពិសីជួនប៉ាដេមីលំអិតមូនីធីពានរង្វាន់ Right Livelihood មានទីតាំងនៅទីក្រុង Stockholm បានប្រកាសជ័យលាភីទាំង4របស់ខ្លួនប្រចាំឆ្នាំ2024កាលពីថ្ងៃទី3ខែតុលាលោកអ៊ីសាអាមរ៉ូសកម្មជនការពារសិទ្ធិរស់រានមានជីវិតរបស់ប្រជាជនប៉ាឡេស្ទីនគឺជាមនុស្សម្នាក់ដែលបានទទួលពានរង្វាន់ដ៏ធំនេះប្រចាំឆ្នាំ2024កើតនៅទីក្រុង Ebron ឆ្នាំ1980លោកអ៊ីសាអាមរ៉ូបានចាប់ផ្ដើមធ្វើសកម្មភាពទាមទារសិទ្ធិប៉ាឡេស្ទីនក្នុងពេលដែលលោកកំពុងសិក្សានៅសាកលវិទ្យាល័យពហុបច្ចេកវិទ្យាប៉ាឡេស្ទីននៅរវាងឆ្នាំ2003ក្នុងពេលដែលលោកកំពុងសិក្សាគេមានគម្រោងបិទសាកលវិទ្យាល័យនេះហើយបានជំរុញឲ្យលោកដឹកនាំនិស្សិតឯទៀតធ្វើបាតកម្មអហិង្សាអស់រយៈពេល6ខែហើយឈានទៅបានជោគជ័យរហូតសាកលវិទ្យាល័យនេះនៅបើកទ្វាររហូតដល់សប្ដាហ៍ថ្ងៃក្រោយបានទទួលសញ្ញាបត្រវិស្វកម្មលោកបានបន្តសកម្មភាពតស៊ូដោយសន្តិវិធីដើម្បីប្រយុទ្ធប្រឆាំងនឹងការដាក់អាណានិគមរបស់អ៊ីស្រាអែលនៅក្នុងតំបន់ស៊ីសយ៉ូដានីរបស់ប៉ាឡេស្ទីនដែលជាអំពើខុសច្បាប់លោកធ្លាប់ត្រូវបានអាជ្ញាធរប៉ាឡេស្ទីននិងអ៊ីស្រាអែលចាប់ដាក់ឃុំព្រមទាំងធ្វើទរណកម្មជាច្រើនលើកបន្ទាប់មកទៀតលោកបានបង្កើតអង្គការមួយឈ្មោះថាយុវជនប្រឆាំងនឹងអាណានិគមដើម្បីប្រមូលចងក្រងឯកសារព្រមទាំងភ័ស្តុតាងស្ដីពីការឈ្លានពានទន្ទ្រានយកទឹកដីប៉ាឡេស្ទីននៅតំបន់ស៊ីសយ៉ូដានីពីសំណាក់អាជ្ញាធរអ៊ីស្រាអែលសូមបញ្ជាក់ថាក្រៅពីលោកអ៊ីសាអាមរ៉ូមូនីធី Right Livelihood បានប្រគល់ពានរង្វាន់របស់ខ្លួនជូនមនុស្ស3នាក់ទៀតទី1គឺលោកស្រី Juan Carling ជនជាតិហ្វីលីពីនជូនចំពោះស្នាដៃតស៊ូរបស់លោកស្រីអស់រយៈពេល30ឆ្នាំដើម្បីការពារសិទ្ធិរបស់សហគមន៍ជនជាតិដើមភាគតិចទូយ៉ាងដូចជាការប្រឆាំងនឹងគម្រោងជីកគាស់រ៉ែធនធានធម្មជាតិជាដើមទី2គឺលោកស្រីអាណាបេឡាលេមូសអគ្គនាយកអង្គការ Justice Ambiental ដែលបានធ្វើសកម្មភាពប្រយុទ្ធប្រឆាំងនឹងគម្រោងជីកគាស់បូមឧស្ម័នធម្មជាតិនៅភាគខាងជើងប្រទេសម៉ូសាំប៊ីកចំណែកពានរង្វាន់ទី3គឺបានទៅ ForensicArchitecture ដែលជាក្រុមការងារស្រាវជ្រាវមួយមានទីតាំងនៅទីក្រុងឡុង Forensic Architecture បានសម្រេចគម្រោងផលិតគំរូរូបភាព 3D នៅតាមតំបន់មានចំនួនប្រដាប់អាវុធដើម្បីប្រមូលភស្តុតាងស្ដីពីការរំលោភបំពានសិទ្ធិជាមូលដ្ឋានរបស់មនុស្សនៅទូទាំងពិភពលោក Munity Right Livelihood បានចេញលិខិតប្រកាសដោយបានលើកឡើងថាជ័យលាភីទាំង4នាក់នេះបានប្រថុយជីវិត
ចំណាយកម្លាំងពេលវេលានិងធនធានក្រោកឈរតទល់ជាមួយអំណាចគៀបសង្កត់យ៉ាងអង់អាចក្លាហាននិងដោយរក្សាបានជាប់ជានិច្ចនៅគោលការណ៍អហិង្សាសន្តិភាពនិយមសូមរំលឹកថាពានរង្វាន់ Right Livelihood ត្រូវបានបង្កើតឡើងនៅឆ្នាំ1980ដោយលោក Jacob von Uxhul លោកម្នាក់នេះបានសម្រេចចិត្តបង្កើតមូលនិធិនិងពានរង្វាន់នេះឡើងបន្ទាប់ពីមូលនិធិពានរង្វាន់ Nobel បានបដិសេធសំណើរបស់លោកដែលសូមបង្កើតពានរង្វាន់ Nobel 2ទៀតគឺ Nobel ដើម្បីបរិស្ថាននិង Nobel ដើម្បីការអភិវឌ្ឍកាលពីឆ្នាំ2023អង្គការមេដាធម្មជាតិកម្ពុជាបានទទួលពានរង្វាន់ Right Livelihood នេះដែរដើម្បីឧទ្ទិសដល់ស្នាដៃតស៊ូប្រយុទ្ធប្រឆាំងនឹងការកាប់បំផ្លាញព្រៃឈើនិងធនធានធម្មជាតិនៅកម្ពុជាប្រសិនបើនៅក្នុងផែនការកាត់បន្ថយផ្សែងពុលលើកក្រោយចិនមានកម្មវត្ថុប្រកបដោយមហិច្ឆតាខ្លាំងនោះចិននឹងអាចកាត់បន្ថយការបញ្ចេញឧស្ម័នពុលកាបូនិកបានជិត 1/3 នៅត្រឹមឆ្នាំ2035លទ្ធភាពនេះអាចសម្រេចបានដោយសារតែចិនមានការវិវត្តយ៉ាងឆាប់រហ័សនៃវិស័យថាមពលកកើតឡើងវិញនេះបើតាមរបាយការណ៍ថ្ងៃទី3តុល្លាររបស់មជ្ឈមណ្ឌលស្រាវជ្រាវស្តីពីថាមពលនិងខ្យល់បរិសុទ្ធដែលមានទីស្ថានការនៅទីក្រុង Helsinki អៀងសុកមិញបន្តព័ត៌មានពេលកាំងមានពេលរហូតដល់ខែកុម្ភៈក្នុងការធ្វើបច្ចុប្បន្នភាពផែនការជាតិកាត់បន្ថយឧស្ម័នកាបូនិកឲ្យស្របទៅតាមកិច្ចសន្យាដែលមានចែងក្នុងកិច្ចព្រមព្រៀងអាកាសធាតុក្រុងប៉ារីឆ្នាំ2015ពាក្យសន្យាខ្លាយទៅជាការពិតបានដរាបណាចិនត្រូវកាត់បន្ថយការបញ្ចេញឧស្ម័នពុលក្នុងវិស័យអាកាសនីឲ្យបានយ៉ាងហោចណាស់ 30% នៅឆ្នាំ2035នេះបើតាមសេចក្តីប្រកាសរបស់មជ្ឈមណ្ឌលស្រាវជ្រាវធម្មពលនិងខ្យល់ដោយបន្ថែមទៀតថាចិនក៏ត្រូវតែកាត់បន្ថយផ្សែងពុលបញ្ចេញដោយឧស្សាហកម្មឲ្យបាន 1/4 ហើយត្រូវកំណត់កម្មវត្ថុកាត់បន្ថយផ្សែងពុលមិនមែនឧស្ម័នកាបូនិកឲ្យបានលើសពី 35%ជាសរុបបរិមាណឧស្ម័នពុលក្នុងប្រទេសត្រូវធ្លាក់ចុះ 30% ក្នុងរង្វង់តែមួយទសវត្សរ៍ជាគម្រោងប្រកបដោយមហិច្ឆតាខ្លាំងណាស់ពីព្រោះការកាត់បន្ថយផ្សែងពុលប៉ះពាល់លើគ្រប់វិស័យចម្បងចម្បងក៏ប៉ុន្តែមជ្ឈមណ្ឌលដែលមានទីស្នាក់ការនៅទីក្រុង Helsinki យល់ថាចិនអាចធ្វើបានបើយល់ទៅលើល្បឿននៃការអភិវឌ្ឍវិស័យធម្មពលកើតឡើងវិញនិងកម្រិតនៃសេចក្តីត្រូវការផ្នែកធម្មពលអគិសនីមជ្ឈមណ្ឌលស្រាវជ្រាវធម្មពលនឹងខ្ចលដដែលសម្គាល់ឃើញចិនមានទីតាំងធម្មពលកើតឡើងវិញដុះដាលក្នុងបរិមាណដ៏ច្រើនជាងគេបំផុតចិនងាកទៅប្រើធម្មពលអគិសនីនិង Hybrid វាងច្រើនសន្ធឹកសន្ធាប់ហើយការបញ្ចេញផ្សែងពុលក្នុងវិស័យឧស្សាហកម្មទៀតសោតក៏បានធ្លាក់ចុះក្រុមប្រឹក្សាអគិសនីដែលជាសមាគមប្រមូលផ្ដុំក្រុមហ៊ុនសហគ្រាសនិងស្ថាប័នផ្នែកអគិសនីនៅទូទាំងប្រទេសចិនបានអះអាងក្នុងសប្តាហ៍នេះថា 40% នៃអគិសនីប្រើប្រាស់រាល់ថ្ងៃបានមកពីធម្មពលមិនមែន fossil ផលិតកម្មធម្មពលប្រភេទនេះបានកើនឡើងជិត 80% បើប្រៀបធៀបទៅនឹងឆ្នាំ2021ផ្ទុយទៅវិញបើតាមលោកតេងហ្វៃនាយករងវិទ្យាស្ថានធម្មពលបរិស្ថាននិងសេដ្ឋកិច្ចនៅសាកលវិទ្យាល័យឈីងហួរការបញ្ចេញផ្សែងពុលនៅចិនកំពុងឈានចូលដល់ដំណាក់កាលនឹងថេរទៅហើយមិនដឹងថាតើចិនអាចកាត់បន្ថយឧស្ម័នពុលរបស់ខ្លួនបានយ៉ាងដូចម្តេចទៀតទេវិធានការខាងលើហាក់លោបជ្រុលហួសហេតុដែលមិនអាចសម្រេចបានឡើយ
ការខិតខំប្រឹងប្រែងរបស់ចិនក្នុងវិស័យខ្លះគ្មានសមភាពទេមជ្ឈមណ្ឌលធម្មពលដើរដោយខ្ជុំថ្មក៏បន្តដុះដើម្បីធានាផ្គត់ផ្គង់អគ្គិសនីហើយការបញ្ចេញឧស្ម័នមេតានក៏ឡើងតាមនោះដែរនេះបើតាមអ្នកជំនាញតេងហ្វៃដដដែលចិនគឺជាប្រទេសបញ្ចេញឧស្ម័នពុលខ្លាំងជាងគេបំផុតនៅលើពិភពលោកពីព្រោះមានប្រជាជនច្រើនខ្លាំងផងនិងឧស្សាហកម្មសិប្បកម្មច្រើនទៀតផងចិនបានសន្យាធ្វើឲ្យមានស្ថិរភាពកាបូននៅឆ្នាំ2030និងមានអព្យាក្រឹតកាបូននៅឆ្នាំ2060ហើយគ្រប់គ្នាកំពុងតែរង់ចាំមើលវិធានការលំអិតយុទ្ធសាស្ត្រអព្យាក្រឹតកាបូនរបស់ចិនដោយគ្មានដាក់ភ្នែកទេជាស្ដេចជុនជាទីមេត្រីជាបន្តទីនេះលោកអ្នកនាងនឹងបានតាមដានដំបូងគឺជានីតិបទសម្ភាសដែលរៀបចំជូនដោយជួបនរសាថ្ងៃនេះនរសាបានសម្ភាសលោកណូវីនាយកប្រតិបត្តិនៃសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាជុំវិញការចាប់ខ្លួនអ្នកកាសែតមិចតារាបន្តមកទៀតជានីតិប្រតិការកម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយសាមឧត្តមអំពីតើការរៀបចំអង្គធនធានរបស់រដ្ឋាភិបាលកម្ពុជាទៅកាន់វត្តខ្មែរក្រោមមានបង្កប់អត្ថន័យអ្វីខ្លះរីឯនីតិបទចកាវិញរៀបចំជូនដោយច័ន្ទលីដាស្ទី2វិចិត្រករជីមមីកុងស្វែងរកអត្តសញ្ញាណផ្ទាល់ខ្លួនតាមរយៈស្នាដៃសិល្បៈគំនូរចុងក្រោយជានីតិសហគមន៍ខ្មែរនៅប្រទេសបារាំងរៀបចំជូនដោយឈៀងបូផាអំពីហេតុអ្វីទឹកអបបារាំងមានកិត្តិនាមល្បីល្បាញក្នុងពិភពលោកបទសម្ភាសន៍អ្នកសារព័ត៌មានឯករាជ្យលោកមិចតារាដែលត្រូវអាជ្ញាធរខ្មែរចាប់ខ្លួនកាលពីថ្ងៃទី30កញ្ញាកំពុងឃុំខ្លួនជាបណ្ដោះអាសន្ននៅពន្ធនាគារខេត្តកណ្ដាលតាមរយៈបទចោទប្រកាន់ញុះញង់បង្កភាពវឹកវរក្នុងសង្គមពីតុលាការលោកមិចតារាអាចជាប់ពន្ធនាគារចំនួន2ឆ្នាំនៅក្នុងបទសម្ភាសជាមួយវិទ្យុបារាំងអន្តរជាតិនៅថ្ងៃសុក្រទី4តុលានេះលោកណូវីនាយកប្រតិបត្តិនៃសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាបានអះអាងថាសមាគមបានផ្ដល់មេធាវីជួយលោកមិចតារាតែច្បាប់ទោះជាយ៉ាងណាលោកណូវីនៅតែមានក្តីសង្ឃឹមថាតុលាការនឹងទម្លាក់ចោលបទចោទលើលោកមិចតារាដោយសារតែអ្នកសារព័ត៌មានឯករាជ្យរូបនេះធ្លាប់មានគុណសម្បត្តិទាក់ទងនឹងការរីកាពីបញ្ហាជួញដូរមនុស្សនិងការឆោបបោកតាមអនឡាញសូមស្ដាប់បទសម្ភាសន៍រវាងជួបនរសានិងលោកណូវីដូចតទៅខ្ញុំសូមជម្រាបសួរលោកណូវីបាទបាទសូមជម្រាបសួរបាទអរគុណលោកដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ AFP បានធ្វើកិច្ចសម្ភាសជាមួយលោកនៅពេលនេះលោកណូវីលោកមិចតារាដែលជាអ្នកសារព័ត៌មានឯករាជ្យមួយរូបនឹងត្រូវបានអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី30ខែកញ្ញាមកដល់ពេលនេះសេចក្តីប្រកាសព័ត៌មានរបស់សាលាដំបងរាជធានីភ្នំពេញកាលពីថ្ងៃទី1តុលាបានចោទប្រកាន់លោកមិចតារាពីបទញុះញង់បង្កឲ្យមានភាពវឹកវរដល់សន្តិសុខសង្គមមកដល់ពេលនេះថាតើសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាបានតាមដានករណីរបស់លោកមិចតារាយ៉ាងដូចម្តេចខ្លះហើយទៅលោកណូវីបានបាទជាការពិតហើយយើងបានធ្វើកិច្ចការងារមួយចំនួនជាពិសេសដោយសារលោកមិចតារាគាត់ក៏ជាអ្នកសារព័ត៌មានសេរីយើងហៅថា freelance journalist ហ្នឹងគាត់ក៏សរសេរព័ត៌មានមួយចំនួនផ្សព្វផ្សាយនៅលើគេហទំព័ររបស់កម្ពុជាយើងដែរហើយកន្លងមកគាត់ក៏ជាសមាជិករបស់កម្ពុជាដែរអញ្ចឹងយើងបានផ្ដល់ការគ្រប់គ្រងផ្នែកមេធាវីជូនដល់លោកមិចតារាក្រោមកិច្ចសហប្រតិបត្តិការជាមួយនឹងដៃគូរបស់យើងហ្នឹងហើយមិនត្រឹមតែប៉ុណ្ណឹងទេគឺយើងក៏បានស្នើសុំទៅដល់អាជ្ញាធរមានសមត្ថកិច្ចគ្រប់
ន់ថ្នាក់ប្រមុខដឹកនាំលោកពិចារណានៅក្នុងការទម្លាក់ចោលនៅការចោទប្រកាន់ទៅលើលោកមេដារ៉ាហើយយើងក៏ស្នើទៅដល់ស្ថាប័នតុលាការពិនិត្យមើលអំពីអ្វីដែលជាគុណសម្បត្តិដែលលោកមេដារ៉ាគាត់ធ្លាប់បានចូលរួមចំណែកនៅក្នុងការផ្សព្វផ្សាយព័ត៌មានដែលជាចំណុចអវិជ្ជមានក៏ដូចជាព័ត៌មានដែលអាចធ្វើឲ្យមានផលប៉ះពាល់ទៅដល់សង្គមមួយចំនួនដោយតាក់ទងជាមួយនឹងរឿងការជួញដូរមនុស្សតាក់ទងជាមួយនឹងរឿងការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញជាដើមហ្នឹងជាគុណសម្បត្តិមួយដែលលោកបានឆ្លងកាត់នឹងបានឆ្លងកាត់នៅហានិភ័យមួយចំនួនដើម្បីចូលរួមចំណែកនៅក្នុងការធ្វើឲ្យមានការដោះស្រាយហើយយើងឃើញជាក់ស្ដែងគឺរដ្ឋាភិបាលក៏លោកបានចាត់វិធានការច្រើនដែរតាក់ទងជាមួយនឹងអ្វីដែលជាការបង្ហាញនៅព័ត៌មានតាក់ទងជាមួយនឹងរឿងអនឡាញ scam ឬមួយក៏រឿងការជួញដូរមនុស្សងារពេលកន្លងមកអញ្ចឹងតាក់ទងនឹងគុណសម្បត្តិទាំងអស់ហ្នឹងខ្ញុំសង្ឃឹមថាតឡាការលោកប្រើប្រាស់ជាការពិចារណានៅក្នុងការទម្លាក់ចោលនៅការចោតប្រកាន់ផ្សេងផ្សេងទៅលើលោកមេដារ៉ាហើយដោះលែងឲ្យគាត់មានសេរីភាពឡើងវិញបាទលោកនៅពីថាពេលនេះលោកមេដារ៉ាត្រូវបានឃុំឃាំងនៅទីតាំងណាហើយមានការចោទប្រកាន់ជាផ្លូវការហើយឬនៅជាការពិតទៅយើងឃើញមានសេចក្តីថ្លែងការណ៍របស់តុលាការរាជធានីភ្នំពេញហើយគឺគាត់ត្រូវបានចោទប្រកាន់ពីបទញុះញង់ហ្នឹងហើយបច្ចុប្បន្នគឺគាត់កំពុងត្រូវបានឃុំខ្លួនបណ្ដោះអាសន្ននៅពន្ធនាគារខេត្តកណ្ដាលបាទនៅពន្ធនាគារខេត្តកណ្ដាលតើតើខាងសមាគមអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាបានទៅដល់ដើម្បីមើលស្ថានភាពរបស់លោកមេដារ៉ាជាក់ស្ដែងហើយឬនៅឬក៏មិនទាន់ទេដោយសារតែដែលការខាត់ខ្លួនលោកមេដារ៉ានៅចំពេលដែលមានការជប់សម្រាប់បុណ្យភ្ជុំផងហើយសមាគមបានធ្វើកិច្ចការងារជាមួយនឹងខាងមេធាវីហើយជាក់ស្ដែងមេធាវីដែលគាត់បានទទួលខុសត្រូវនៅក្នុងករណីរបស់លោកមេដារ៉ាហ្នឹងគឺគាត់បានធ្វើដំណើរទៅជួបជាមួយលោកមេដារ៉ាផ្ទាល់កាលពីថ្ងៃប្រហ័សបាទកាលពីថ្ងៃប្រហ័សម្សិលមិញហើយគាត់បានជួបជាមួយនឹងលោកមេដារ៉ាជាមួយនឹងខាងប្អូនស្រីរបស់លោកមេដារ៉ាផងដែរជាក់ស្ដែងមួយទៀតខាងសមាគមក៏កំពុងតែពិនិត្យមើលពេលវេលាហើយនឹងធ្វើកិច្ចការងារជាមួយនឹងមេធាវីដើម្បីស្នើសុំឱកាសណាមួយដើម្បីអាចជួបជាមួយនឹងលោកមេដារ៉ាក្នុងពេលឆាប់ៗអាចថានៅចុងសប្តាហ៍នេះឬមួយក៏អាចនៅសប្តាហ៍ក្រោយយ៉ាងយូរបាទលោកនៅពីថាតើការជួបគ្នារវាងលោកមេដារ៉ានិងមេធាវីកាពីដែលកម្ពុជាបានផ្ដល់ជូននឹងបានជជែកគ្នាយ៉ាងណាទៅលើសំណុំរឿងរបស់លោកនោះបាទមេធាវីគាត់កំពុងតែស្នើសុំដែលកូពីសំណុំរឿងពីតុលាការហើយតាក់ទងជាមួយនឹងនីតិវិធីយ៉ាងណាហ្នឹងខ្ញុំក៏មិនហ៊ានធ្វើការអត្ថាធិប្បាយដែរវាជាកិច្ចការងាររបស់ខាងមេធាវីការពារក្តីឲ្យលោកមេដារ៉ាហើយខាងសមាគមគ្រាន់តែបានដែលធ្វើការពិភាក្សាជាមួយនឹងសាច់ញាតិរបស់លោកមេដារ៉ាហើយយើងសង្ឃឹមថាយើងនឹងអាចយល់អំពីថាតើអ្វីដែលជាការស្នើសុំរបស់លោកមេដារ៉ាផ្ទាល់បន្ថែមទៀតបើសិនជាខាងសមាគមឬមួយក៏តំណាងឬខ្ញុំផ្ទាល់អាចនឹងជួបជាមួយនឹងលោកមេដារ៉ានៅសប្តាហ៍ក្រោយនេះបាទលោកនៅពីការចាប់ខ្លួនលោកមេដារ៉ាដែលជាអ្នកសារព័ត៌មានសេរីមួយរូបនោះបានញ៉ាំងឲ្យមានប្រតិកម្មជាច្រើនពីបណ្ដាស្ថានទូតប្រចាំនៅទីក្រុងភ្នំពេញទាំងអង្គការសង្គមស៊ីវិលនិងអង្គការផ្នែកប្រព័ន្ធផ្សព្វផ្សាយអន្តរជាតិជាច្រើនទៀតពួកគេសុទ្ធតែបានទាមទារឲ្យអាជ្ញាធរកម្ពុជាដោះលែងលោកមេដារ៉ាឲ្យមានសេរីភាពឡើងវិញក៏ប៉ុន្តែក្រសួងព័ត៌មានកាលពីថ្ងៃទី
2តុលាបានចេញមកបំភ្លឺទៅលើសំណុំរឿងរបស់លោកមេដារ៉ាថាអ្នកសារព័ត៌មានរូបនេះមិនពាក់ព័ន្ធនឹងវិជ្ជាជីវៈសារព័ត៌មាននោះទេពោលគឺសំណុំរឿងដែលចោទប្រកាន់នឹងមិនស្ថិតនៅក្នុងការប្រកបវិជ្ជាជីវៈរបស់លោកមេដារ៉ាតើសំណុំរឿងលោកមេដារ៉ាពិតជាមិនពាក់ព័ន្ធនឹងវិជ្ជាជីវៈសារព័ត៌មានពិតមែនឬក៏យ៉ាងដូចម្តេចដែរលោកនៅពីបាទដោយលោកជ្រាបហើយថាករណីរបស់លោកមេដារ៉ានេះខ្ញុំគិតថាបើពិនិត្យទស្សនវិជ្ជាជារួមយើងឃើញមានករណីពីរផ្សេងគ្នាករណីនៃការចោទប្រកាន់ដែលធ្វើឡើងដោយប្រើប្រាស់សម្អាងឬតាក់ទងជាមួយនឹងការផ្សព្វផ្សាយព័ត៌មានរូបភាពពីសន្លឹកដែលក្រោយមកលោកមេដារ៉ាបានទម្លាក់ចេញវិញហ្នឹងគឺរឿងតាក់ទងជាមួយនឹងរូបភាពនៅបាភ្នំហ្នឹងគឺជាចំណុចជាមូលដ្ឋាននៃការចោទប្រកាន់នេះហើយសម្រាប់ខ្ញុំមូលដ្ឋាននេះវាហាក់ដូចជារឿងមួយដែលមិនធំប្រមាណទេបើសិនជាយើងគិតមើលទៅជាផ្នែកមួយដែលមិនគួរមានការរហូតដល់ការចោទប្រកាន់ចាប់ខ្លួនឃុំខ្លួនលោកមេដារ៉ាឲ្យនៅក្នុងពន្ធនាគារឬក៏ប្រើប្រាស់ច្បាប់ក្រមព្រំទានយកមកចោទប្រកាន់ទេយើងឃើញហើយថាទោះបីជាលោកមេដារ៉ាគាត់បានបង្ហោះរូបភាពហ្នឹងមកផ្លែតក្តីក៏ប៉ុន្តែក្រោយមកទៀតគាត់បានដករូបភាពហ្នឹងចេញវិញទី2បើយើងពិនិត្យរូបភាពមួយទៀតការលើកឡើងពីប្រតិកម្មផ្សេងផ្សេងខ្ញុំសង្កេតឃើញថាគេបានលើកឡើងអំពីគុណសម្បត្តិមួយដែលលោកមេដារ៉ាបានធ្វើហើយគឺជាតម្លៃរួមតម្លៃរួមគឺត្រង់ថាលោកមេដារ៉ាដោយមិនខ្វាយខ្វល់អំពីសុវត្ថិភាពសន្តិសុខរបស់ខ្លួនបានចូលរួមចំណែកយ៉ាងធំធេងនៅក្នុងការធ្វើសេចក្តីរាយការណ៍ព័ត៌មានដែលទាក់ទងជាមួយនឹងការជួញដូរមនុស្សហើយនឹងរឿងទាក់ទងជាមួយនឹងការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញគឺជាបញ្ហារួមរបស់មនុស្សជាតិបញ្ហារួមរបស់ប្រជាពលរដ្ឋទូទៅរួមទាំងប្រទេសជាដៃគូអភិវឌ្ឍផងខ្ញុំគិតថារឿងតាក់ទងជាមួយសំបីតែរាជរដ្ឋាភិបាលប្រមុខដឹកនាំរដ្ឋាភិបាលក៏លោកតែងតែលើកឡើងអំពីគោលនយោបាយនៅក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សប្រយុទ្ធប្រឆាំងជាមួយនឹងការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញរហូតដល់កន្លងមករដ្ឋាភិបាលក៏បានសម្រេចនៅក្នុងការបិទល្បែងអនឡាញតាមប្រព័ន្ធអនឡាញផងដែរអញ្ចឹងការចូលរួមរបស់លោកមេដារ៉ាមិនមែនដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់ទេមិនមែនគាត់ធ្វើកិច្ចការងារគាត់គ្រាន់តែសរសេរព័ត៌មានទទួលបានផលប្រយោជន៍តិចតួចជាតម្លៃនៃការសរសេររឿងរបស់គាត់ប៉ុន្តែគាត់បានចូលរួមចំណែកយ៉ាងសំខាន់មួយនៅក្នុងការកសាងតម្លៃនិងក្នុងការដោះស្រាយបញ្ហារបស់មនុស្សជាតិជារួមជាពិសេសគឺការជួយទៅដល់ជនរងគ្រោះដែលរងគ្រោះពីការបោកបញ្ឆោតតាមប្រព័ន្ធអនឡាញដែលរងគ្រោះពីការជួញដូរដែលជាសោកនាដកម្មមួយដែលពិបាកនៅក្នុងការទទួលយកដែលមិនអាចទទួលយកបានអញ្ចឹងរឿងទាំងអស់នេះគឺជាគុណសម្បត្តិមួយដែលខ្ញុំយល់ឃើញថាយោងតាមគុណសម្បត្តិទាំងអស់នេះប្រមុខដឹកនាំរដ្ឋាភិបាលភាគីពាក់ព័ន្ធរួមទាំងតុលាការផងគួរតែទម្លាក់ចោលការចោទប្រកាន់ទាំងឡាយទៅលើលោកមេដារ៉ាដោយសារតែការបង្ហោះរូបភាពដែលខ្ញុំយល់ឃើញថាជារឿងមួយតូចតាចទេបាទលោកណូវីតាមប្រសាសន៍លោកបានន័យថាបើសិនជាសេចក្តីរាយការណ៍របស់លោកមេដារ៉ាខុសគឺគ្រាន់តែអាចនិយាយបានថាសុំទោសជាសាធារណៈឬក៏មានការទទួលស្គាល់កំហុសណាមួយនៅក្នុងន័យនៃការអនុវត្តវិជ្ជាជីវៈព័ត៌មានជាជាងការចាត់ប្រកាន់ទៅតាមក្រមព្រំប្រទានមិនថាអញ្ចឹងបាទខ្ញុំគិតថាវាជាមធ្យោបាយមួយដែលបង្ហាញអំពីការលើកទឹកចិត្តរបស់រដ្ឋាភិបាលចំពោះអ្នកសារព័ត៌មានវិជ្ជាជីវៈអ្នកសារព័ត៌មានដែលហ៊ានលះបង់ដើម្បីដោះស្រាយនៅអ្វីដែលជាបញ្ហារួមរបស់មនុស្សជាតិ
ជាជាងការយកកំហុសតិចតួចនេះហើយធ្វើការចោទប្រកាន់គាត់ដាក់ចាប់ដាក់ពន្ធនាគារដែលវាបង្កឲ្យមានផលប៉ះពាល់ហើយនឹងជាការបន្ទុចបង្អាក់ចំពោះការចូលរួមចំណែករបស់អ្នកសារព័ត៌មាននៅក្នុងការជំរុញឲ្យមានការដោះស្រាយបញ្ហារួមរបស់សង្គមហើយជាការពិតដែរយើងឃើញមានកន្លងមកមានការយោគយល់មានការអត់ឱនចំពោះតាក់ទងជាមួយនឹងការបង្ហោះរូបភាពឬមួយក៏មានរូបភាពខ្លះរហូតទៅដល់មានការប្រមាថការទៀនទៅដល់ថ្នាក់ដឹកនាំទៅទៀតប៉ុន្តែខ្ញុំក៏មិនលើកទឹកចិត្តឲ្យមានការប្រើប្រាស់រូបភាពហើយនឹងការបង្ហាញអេយ៉ាបតប្រមាថទៅដល់សេចក្តីថ្លៃថ្នូរទៅដល់កិត្តិយសរបស់ថ្នាក់ដឹកនាំខ្ញុំមិនលើកទឹកចិត្តអញ្ចឹងទេក៏ប៉ុន្តែសម្រាប់ករណីរបស់លោកតារាខ្ញុំគិតថាជារឿងមួយដែលថ្នាក់ដឹកនាំលោកអាចពិនិត្យពិចារណានៅក្នុងការផ្ដល់ការយោគយល់ហើយបើអាចអាចឲ្យគាត់ស្នើសុំទោសអីជាសាធារណៈចំពោះការផុសរបស់គាត់ខ្ញុំគិតថាក៏ជារឿងមួយដែលសម្រាប់ខ្ញុំខ្ញុំយល់ឃើញថាលោកមេដារាគាត់អាចធ្វើបានបាទលោកណូវីសំណួរចុងក្រោយរបស់ខ្ញុំតាក់ទងទៅនឹងសំណុំរឿងរបស់លោកមេដារាដែលញ៉ាំងឲ្យមានប្រតិកម្មពីបណ្ដាទូតក៏ដូចជាបណ្ដាអង្គការអន្តរជាតិធំៗជាច្រើននៅប្រមាណថ្ងៃចុងក្រោយនេះតើតើក្នុងនាមលោកជានាយកប្រតិបត្តិនៃសមាគមសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាហៅកាត់ថាកម្ពុជាតើវាអាចមានឥទ្ធិពលយ៉ាងដូចម្ដេចចំពោះវិស័យសារព័ត៌មានកម្ពុជានិយាយជារួមហើយនិយាយដាច់ដោយឡែកមកវិញនឹងចំពោះអ្នកសារព័ត៌មានដែលកំពុងបំពេញវិជ្ជាជីវៈរបស់ខ្លួននឹងតើតើវាអាចមានភាពតក់ស្លុតណាមួយចំពោះយន្តការច្បាប់ដែរទេនៅពេលដែលពួកគេអាចធ្វើសកម្មភាពការណាខុសដោយអចេតនានោះបាទបាទជាការពិតហើយវាមានគុណវិបត្តិហើយនឹងមានផលប៉ះពាល់ទៅដល់វិស័យសារព័ត៌មានទាំងមូលដូចលោកជ្រាបហើយថាព័ត៌មានហើយជាពិសេសព័ត៌មានដែលមានគុណភាពព័ត៌មានដែលបង្ហាញអំពីចំណុចដែលអាចជាផលប្រយោជន៍ទៅដល់ថ្នាក់ដឹកនាំយកទៅពិចារណាយកទៅថ្លឹងថ្លែងហើយនឹងពិនិត្យឈានទៅដល់ការចាប់ជនដែលប្រព្រឹត្តបទល្មើសអីផ្សេងៗហ្នឹងគឺជារឿងមួយដែលមានតម្លៃណាស់ជាព័ត៌មានដែលមានតម្លៃណាស់ជាពិសេសថ្នាក់ដឹកនាំដែលលោកតែងតែចង់បាននៅព័ត៌មានប្រភេទនេះដើម្បីយកជាចំណែកមួយនៅក្នុងការធ្វើសេចក្តីសម្រេចចិត្តឬមួយក៏ដាក់ចេញនៅវិធានការមានប្រសិទ្ធភាពដើម្បីដោះស្រាយបញ្ហានានារបស់សង្គមហើយខ្ញុំយល់ឃើញថាព័ត៌មានដូចអ្វីដែលលោកតារាគាត់ធ្លាប់បានធ្វើកន្លងមកគឺជារឿងមួយចាំបាច់ដើម្បីជំរុញឲ្យមានការទទួលខុសត្រូវសង្គមដែលជាចំណែកមួយនៅក្នុងការលើកស្ទួយអភិបាលកិច្ចល្អនៅក្នុងសង្គមរបស់យើងប៉ុន្តែបើសិនជាករណីនេះវានៅតែបន្តកើតមានឡើងជាពិសេសទៅលើអ្នកសារព័ត៌មានដែលប្រកបវិជ្ជាជីវៈហើយមានវិជ្ជាជីវៈខ្ពស់នៅក្នុងការធ្វើកិច្ចការងារក្នុងវិស័យសារព័ត៌មាននេះវាធ្វើឲ្យมันមានអ្នកសារព័ត៌មានច្រើននេះដែលនឹងចូលរួមចំណែកដែលនឹងបន្តអនុវត្តអាជីពសារព័ត៌មានហ្នឹងហើយយើងឃើញនៅក្នុងពេលបច្ចុប្បន្ននេះអ្នកសារព័ត៌មានអាជីពអ្នកសារព័ត៌មានដែលគាត់មានពិសោធន៍ច្រើនឆ្នាំហ្នឹងភាគច្រើនគឺបានបោះបង់កិច្ចការងារមុខរបររបស់គាត់ហ្នឹងទៅចូលរួមនៅក្នុងវិស័យឯកជនហ្នឹងក៏កាន់តែច្រើនដែលធ្វើឲ្យយើងធ្វើកិច្ចការងារនៅក្នុងវិស័យនេះមានការព្រួយបារម្ភយើងព្រួយបារម្ភមិនមែនព្រួយបារម្ភដោយសារយើងគិតថាខ្ញុំធ្វើការនៅក្នុងវិស័យសារព័ត៌មានមិនមានការងារធ្វើមិនមែនព្រួយបារម្ភរឿងហ្នឹងទេយើងព្រួយបារម្ភត្រង់ថាអ្នកដែលចូលរួមនៅក្នុងការផ្ដល់នៅព័ត៌មានពិតជូនទៅដល់ថ្នាក់ដឹកនាំរដ្ឋាភិបាលហ្នឹងគឺថា
កាន់តែមានការបោះបាត់បង់កាន់តែបាត់បង់បន្តិចម្ដងបន្តិចម្ដងហើយនៅពេលណាមួយដែលអ្នកសារព័ត៌មានប្រភេទនេះបាត់បង់ទៅគឺថាយើងមិនរំពឹងថាប្រមុខដឹកនាំរដ្ឋាភិបាលឬក៏មន្ត្រីអ្នកធ្វើគោលនយោបាយផ្សេងៗនឹងទទួលបានព័ត៌មានពីផ្នែកមួយដែលសំខាន់ដែលអាចជួយជំរុញនៅក្នុងការធ្វើការសម្រេចចិត្តមួយដែលត្រឹមត្រូវនោះទេបាទបាទបាទលោកណូប៊ីខ្ញុំសូមអរគុណលោកដោយសារតែយើងអស់ពេលខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយលោកត្រឹមតែប៉ុណ្ណេះសូមជម្រាបលាលោកណូប៊ីបាទបាទសូមអរគុណសូមជម្រាបលាបាទព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរដ្ឋាភិបាលកម្ពុជាបានសម្រេចបង្កើតនៅថ្ងៃទី4តុលាឆ្នាំ2024នៅគណៈកម្មការរៀបចំអង្គកឋិនទានដង្ហែទៅកាន់វត្តខ្មែរក្រោមដោយមានសមាជិកចូលរួមពីអ្នកតំណាងរាស្ត្រមន្ត្រីរដ្ឋាភិបាលនិងអភិបាលខេត្តសរុបចំនួន22រូបគណៈកម្មការនេះមានភារកិច្ចរៀបចំអង្គកឋិនទានដង្ហែទៅកាន់វត្តខ្មែរក្រោមឲ្យស្របតាមប្រពៃណីនិងទំនៀមទម្លាប់ព្រះពុទ្ធសាសនានេះជាលើកទី1ដែលរដ្ឋាភិបាលអាណត្តិថ្មីដឹកនាំដោយលោកហ៊ុនម៉ាណែតបានបង្ហាញពីសកម្មភាពផ្សារភ្ជាប់និងពលរដ្ឋខ្មែរក្រោមអ្នកវិភាគសង្គមនិងនយោបាយបានសាទរនិងហៅការធ្វើបែបនេះថារដ្ឋាភិបាលកម្ពុជាកំពុងបង្ហាញពីការរួបរួមជាតិខ្មែរតែពួកគេក៏មិនភ្លេចស្នើឲ្យរដ្ឋាភិបាលគិតគូរពីសុខទុក្ខរបស់ពលរដ្ឋខ្មែរក្រោមដែលកំពុងរងការគាបសង្កត់ពីសំណាក់អាជ្ញាធរវៀតណាមទេសូមស្ដាប់សេចក្តីរីកាលំអិតដែលជាការរៀបចំជូនដោយសាមឧត្តមលោកអ៊ូចាន់រ័ត្នអនុប្រធានគណៈបកកែតម្រង់កម្ពុជាមើលឃើញចំណុច2ចំពោះការបង្កើតគណៈកម្មការរៀបចំអង្គកឋិនទានទៅវត្តខ្មែរក្រោមទី1ជារូបភាពនយោបាយវាចំណេញនយោបាយសម្រាប់រាជរដ្ឋាភិបាលបច្ចុប្បន្នទី2ជាការលើកទឹកចិត្តឲ្យផ្ដល់ភាពកក់ក្ដៅដល់បងប្អូនទៅខ្មែរក្រោមព្រោះយើងឃើញគំរូច្រើនហើយដែលវៀតណាមគេតែងតែមកយកចិត្តទុកដាក់ហើយចំពោះវិជាប្រដ្ឋគេតែរស់នៅនៅកម្ពុជានឹងទូខុសច្បាប់ក្តីសល់ការក្តីហាក់ដូចជាគេយកចិត្តទុកដាក់ច្រើនណាដូច្នេះការបង្ហាញសកម្មភាពរបស់រាជរដ្ឋាភិបាលនៅពេលនេះវាជារឿងមួយដែលល្អខ្ញុំគិតថាវាគួរតែមានបែបនេះយូរហើយដើម្បីផ្សារភ្ជាប់ទំនាក់ទំនងរវាងរាជរដ្ឋាភិបាលនិងវិជាប្រដ្ឋខ្មែរនឹងជាក្រោមនោះបាទលោកអ៊ូចាន់រ័ត្នក៏បានបន្តថាការសម្រេចរបស់រដ្ឋាភិបាលបែបនេះនឹងបង្ហាញថារដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នមិនសូវព្រួយបារម្ភចំពោះឥទ្ធិពលរបស់វៀតណាមថាធ្វើឲ្យប្រជាពលរដ្ឋនៅក្នុងកម្ពុជាកណ្ដាលនេះក៏គិតថាជាការយកចិត្តទុកដាក់របស់រដ្ឋាភិបាលចំពោះប្រជាពលរដ្ឋនៅកម្ពុជាក្រោមនោះទី1ទី2ធ្វើឲ្យស្រាក់ស្រានធ្វើឲ្យប្រជាពលរដ្ឋខ្មែរយល់ថារដ្ឋាភិបាលបច្ចុប្បន្នមិនទៅជាខ្លាចពេកចំពោះវៀតណាមអាចសង្ហែជាកឋិនអាចជាអីអញ្ចឹងណាសង្ហាញថាទទួលស្គាល់ប្រជាប្រដ្ឋខ្មែរខ្លួនឯងដែលរស់នៅកម្ពុជាក្រោមនោះបាទលោកអំសំអាតនាយកប្រតិបត្តិអង្គការ Liga do យល់ថានេះគឺជាការបង្ហាញឲ្យឃើញថារដ្ឋាភិបាលកម្ពុជាទទួលស្គាល់ពលរដ្ឋខ្មែររស់នៅកម្ពុជាក្រោមការរៀបចំរបស់រដ្ឋាភិបាលដង្ហែទៅវត្តនៅកម្ពុជាក្រោមក៏ជាការមួយគ្រប់ត្រក៏ដូចជាទទួលស្គាល់អំពីប្រជាពលរដ្ឋខ្មែរយើងដែលរស់នៅក្នុងកម្ពុជាក្រោមទោះបីជាថាខ្មែរកម្ពុជាក្រោមរស់នៅក្នុងប្រទេសវៀតណាមក៏ដោយក៏ខ្មែរកម្ពុជាក្រោមជាខ្មែរដែរចំណែកលោកស៊ុនជុំជួនអគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍ
អះអាងពីផលវិជ្ជមានដែលពលរដ្ឋខ្មែរក្រោមចង់ឃើញគឺជារឿងមួយល្អសម្រាប់យើងខ្ញុំដែលមានដំណើរជាខ្មែរក្រោមហើយឃើញថាជារឿងមួយមានជាប្រកបដោយវិជ្ជមានសម្រាប់ការកំណត់ដំណងរវាងរាជរដ្ឋាភិបាលកម្ពុជាយើងជាមួយនឹងបងប្អូនខ្មែរយើងនៅកម្ពុជាក្រោមជារឿងល្អហើយយើងខ្ញុំស្វាគមន៍ណាជានិច្ចនៅអ្វីដែលជាដំណើរការរៀបចំបើមានអង្គធនធានតាមទំនៀមប្រពៃណីខ្មែរយើងនៅកម្ពុជាក្រោមតែយ៉ាងណាសម្រាប់លោកអ៊ុំសំអានមន្ត្រីជាន់ខ្ពស់អតីតគណៈបក្សសង្គ្រោះជាតិដែលកំពុងរស់នៅក្រៅប្រទេសចាត់ទុកការបង្កើតគណៈកម្មការរៀបចំអង្គធនធានដង្ហែទៅវត្តខ្មែរក្រោមគឺជានយោបាយប្រជាពិធធការដែលរដ្ឋាភិបាលរៀបចំគណៈកម្មការដើម្បីរៀបចំដង្ហែអង្គធនធានទៅវត្តខ្មែរក្រោមនេះគឺជារឿងល្អហើយក៏ប៉ុន្តែខ្ញុំយល់ថាការរៀបចំអង្គធនធាននេះគ្រាន់តែជានយោបាយប្រជាពិធធច្រើនជាងព្រោះរដ្ឋាភិបាលចង់មកវែការចាប់អារម្មណ៍របស់បងប្អូនខ្មែរយើងដែលទាមទារឲ្យរដ្ឋាភិបាលដកខ្លួនពីគម្រោងអភិវឌ្ឍត្រីកោណ CLV ដែលការដកខ្លួនចេញពី CLV នេះមិនទាន់ចូលជាធរមាននៅឡើយហើយមួយទៀតដោយសារតែរដ្ឋាភិបាលរងការរិះគន់ពីការដែលបោះមកគោលព្រំដែនហ្នឹងធ្វើឲ្យបាត់ដីខ្មែរយើងទៅខាងយួនយ៉ាងច្រើនហើយមួយទៀតរដ្ឋាភិបាលក៏រងការរិះគន់បញ្ហាអន្តរប្រទេសដែលមានជនជាតិវៀតណាមរាប់ម៉ឺននាក់ដែលកំពុងរស់នៅខុសច្បាប់នៅកម្ពុជាដូច្នេះហើយយើងយល់ថាការរៀបចំអង្គធនធាននេះគ្រាន់តែជានយោបាយប្រជាពលរដ្ឋនោះទេព្រោះកន្លងមកនេះយើងមិនដែលឃើញរដ្ឋាភិបាលខ្វាយខ្វល់ពីបងប្អូនខ្មែរក្រមឬក៏សុខទុក្ខរបស់បងប្អូនខ្មែរក្រមនោះទេទោះបីបងប្អូនខ្មែរក្រមរងការធ្វើទុកបុកម្នេញពីសំណាក់អាជ្ញាធរវៀតណាមក៏រដ្ឋាភិបាលមិនដែលថ្កល់ទោសឬក៏អន្តរាគមន៍ឲ្យវៀតណាមគោរពសិទ្ធិរបស់បងប្អូនខ្មែរក្រមនោះដែរលោកអ៊ុំសំអាតបន្តថារដ្ឋាភិបាលកម្ពុជាមានចេតនាចង់ទាញប្រយោជន៍នយោបាយបាទការរៀបចំគណៈកម្មការដើម្បីដង្ហែអង្គធនធានទៅវត្តខ្មែរក្រមនេះខ្ញុំយល់ថាជាចេតនារបស់រដ្ឋាភិបាលចង់កេងចំណេញនយោបាយចំពោះការរិះគន់រដ្ឋាភិបាលដែលកន្លងមកនេះមិនបានយកចិត្តទុកដាក់ចំពោះបងប្អូនខ្មែរក្រមហើយនឹងការរិះគន់រដ្ឋាភិបាលជុំវិញបញ្ហាសៀលវីហើយនឹងការរិះគន់រដ្ឋាភិបាលដែលបោះមកគោព្រំដែនកន្លងមកនេះបានធ្វើបាត់ដីខ្មែរយ៉ាងច្រើនទៅខាងវៀតណាមហើយនឹងបញ្ហាដែលប្រជាពលរដ្ឋរិះគន់រដ្ឋាភិបាលនឹងមិនបានដោះស្រាយបញ្ហាជនអន្តោប្រវេសន៍វៀតណាមរាប់ម៉ឺននាក់ដែលកំពុងរស់នៅខុសច្បាប់នៅកម្ពុជាផងដែរសម្រាប់លោកអំសំអាតសង្កេតឃើញថាការធ្វើបែបនេះរបស់រដ្ឋាភិបាលពុំមែនបង្វែរស្ថានភាពរឿង CLV ឡើយខ្ញុំមើលទៅហាក់បីដូចជាមិនមានអ្វីដែលត្រូវបន្តាបរឿង CLV អីតទៀតព្រោះរដ្ឋាភិបាលបានសម្រេចដកខ្លួនចេញពី CLV រួចហើយអាហ្នឹងក៏យើងមើលឃើញថាមានការគ្រប់គ្រងពីប្រជាពលរដ្ឋជាច្រើនរួចទៅហើយណាបាទប៉ុន្តែអ្វីដែលខ្ញុំមានការចាប់អារម្មណ៍ថានេះវាជាលើកទី1តែរដ្ឋាភិបាលលោកមានកំណត់យកការបន្ថែមអង្គធនធានទៅកម្ពុជាក្រៅមកណាបាទហើយអាហ្នឹងក៏យើងមើលទៅថាវាជាការទាក់ទាញការឲ្យជីវរដ្ឋហ្នឹងមានការគ្រប់គ្រងសាធរច្រើនទៀតដែរបាទលោកអ៊ូចាន់រតក៏មានមតិយោបល់ស្រដៀងនឹងលោកអំសំអាតដែរធម្មតាទេរដ្ឋាភិបាលមួយតែតែមានផែនការទៅធ្វើអីជាបន្តបន្តទៀតណា
មិនអាចទេខាងគួយគិតថាទៅយករឿងមួយទៅលាក់បាំងរឿងមួយទៀតទេបើសិនជាមានចេតនាដើម្បីលាក់បាំងបែបនេះរឿងនឹងកាន់តែកើនច្រើនទៅច្រើនទៅហើយមិនជារឿងដែលទៅតោរទេប៉ុន្តែបើសិនជារដ្ឋាភិបាលធ្វើដោយចេតនាឲ្យគ្រប់ឆន្ទៈខ្ញុំជឿថាវាជារឿងល្អសម្រាប់រដ្ឋាភិបាលបើសិនជាធ្វើដោយឆន្ទៈធ្វើដោយចេតនាពិតប្រាកដខ្ញុំជឿថាវាជាប្រដ្ឋខ្មែរអាចបាក់ជាងាកទៅការចលាញ់ការគ្រប់គ្រងទីតាំងស្វែងចានជុំវិញមតិលើកឡើងទាំងនេះលោកប៉ែនប៊ូណាប្រធានអង្គភិបអ្នកណាំពាករាជរដ្ឋាភិបាលស្នើកុំឲ្យមានការបកស្រាយលើការធ្វើបុណ្យទានការធ្វើបុណ្យគឺដើម្បីជាការធ្វើកុសលបាទផលបុណ្យជាមហាសាមគ្គីបុណ្យអង្គធនទាននេះបាទមហាសាមគ្គីនៅក្នុងចំណោមប្រជាពុទ្ធបរិស័ទបាទអញ្ចឹងអ្នកណាយកទៅបកស្រាយអីផ្សេងផ្សេងខុសពីនៃដែលអង្គធនទានចង់បានគឺសូមប្រយ័ត្នបាបបាទហើយពីព្រោះនៅក្នុងព្រះពុទ្ធសាសនាអ្នកដែលនិយាយបំភ្លឺបំភ្លៃខុសពីការពិតមូលបង្កាច់ហ្នឹងគឺជាអំពើបាបបាទសម្រាប់លោកប៉ែនប៊ូណាការដង្ហែកឋិនទាននេះអាចធ្វើបាននៅគ្រប់ទីកន្លែងពោលគឺធ្វើនៅទីកន្លែងដែលមានការគោរពផ្នែកព្រះពុទ្ធសាសនាកន្លងទៅយើងធ្លាប់ឃើញខាងភិក្ខុថៃក៏ធ្លាប់ដង្ហែអង្គធនទានមកវត្តនៅក្នុងប្រទេសកម្ពុជាយើងដែរហើយបងប្អូនប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីមិនថានៅប្រទេសណាទេក៏អាចនឹងតែធ្វើអង្គធនទាននេះបាទបានពីព្រោះពុទ្ធសាសនាការអនុវត្តប្រតិបត្តិតាមព្រះពុទ្ធសាសនានេះគឺថាមានន័យទូលំទូលាយណាស់ចិត្តជាបុណ្យនេះបាទគឺថាអាចធ្វើបាននៅគ្រប់ទិសទីបាទអញ្ចឹងសម្តេចធិបតីនាយករដ្ឋមន្ត្រីលោកបានសម្រេចដង្ហែអង្គធនទានមួយទៅកាន់វត្តខ្មែរក្រោមនេះដោយសារតែនៅទីនោះមានវត្តព្រះពុទ្ធសាសនាដោយសារតែមានប្រជាពុទ្ធបរិស័ទដែលគោរពប្រតិបត្តិពុទ្ធសាសនាហើយក៏មានព្រះសង្ឃពុទ្ធសាសនាអញ្ចឹងអាចថែអង្គធនទានទៅកាន់ទីនោះបានបាទយើងឃើញហើយការធ្វើបុណ្យគឺមានន័យអញ្ចឹងបាទគឺធ្វើបុណ្យដើម្បីជាកុសលប្រកបដោយសទ្ធាជ្រះថ្លាងាកមកលោកអ៊ូចាន់រ័ត្នដែលជាអនុប្រធានគណៈបកកែតម្រង់កម្ពុជាវិញលោកចង់ឃើញរដ្ឋាភិបាលអាណត្តិថ្មីយកចិត្តទុកដាក់លើបញ្ហារស់នៅរបស់ពលរដ្ឋខ្មែរក្រោមវិញអំអ្វីដែលខ្ញុំចង់បានលើកនេះខ្ញុំចង់ឃើញរដ្ឋាភិបាលលោកយកចិត្តទុកដាក់បច្ចុប្បន្នជាងនេះចំពោះការរំលោភសិទ្ធិមនុស្សក្តីចំពោះសិទ្ធិសេរីភាពឬក៏ជីវភាពផ្នែកសង្គមក្តីក៏មានកថាបាល់គូតែកើនទៅចិត្តដាក់ណាព្រោះកន្លងមកនេះគឺមានការរំលោភសិទ្ធិមនុស្សពីអាជ្ញាធររបស់វៀតណាមច្រើនមានការប្អូញត្អែច្រើនណាហើយនៅ UN ក្តីនៅអីក៏មានការលើកឡើងដែរបាទចំពោះលោកស៊ុនជុំជួនក៏ស្នើឲ្យរដ្ឋាភិបាលខ្មែរជជែកជាមួយរដ្ឋាភិបាលវៀតណាមអំពីការគោរពសិទ្ធិរបស់ពលរដ្ឋខ្មែរក្រោមហើយយើងក៏មានចំណុចខ្លះឲ្យនៅដល់ខាងគណៈកម្មការនោះបង្កើនសកម្មភាពផ្សេងមកខាងទៀតក្នុងនាមជារដ្ឋាភិបាល
ខ្មែរក៏ជាឪពុកម្ដាយមួយដែរដែលយើងចែកតែកាត់ថាជាអនាភិបាលណាក៏ទៅហ្នឹងក៏ជារឿងមួយភាពទេដែលទៅតាមទំនៀមទម្លាប់ពីខ្មែរហ្នឹងវាមានបញ្ហាជាច្រើនទៀតក្រៅពីទំនៀមទម្លាប់ពីខ្មែរយើងដែលរដ្ឋាភិបាលយើងគួរតែមើលទៅដល់ផងដែរហើយឆ្លើយទៅដល់រដ្ឋាភិបាលវៀតណាមហ្នឹងតែតងទៅនឹងបញ្ហាផ្សេងផ្សេងទៀតដែលបងប្អូនខ្មែរយើងនៅកម្ពុជាក្រមកំពុងតែពិខំណាជាពិសេសបងប្អូនយើងដែលកាត់កំពុងតែខិតខ្លៀនតវ៉ាទៅលើសិទ្ធិសេរីភាពផ្សេងផ្សេងទៅនេះក៏ចាំបានហើយមានការចូលរួមពិភាក្សាជាមួយខាងរដ្ឋាភិបាលវៀតណាមហ្នឹងទៅលើស្ថានភាពដែលបងប្អូនខ្មែរក្រមកំពុងតែពិខំទៅលើការរំលឹកអំពីប្រកាសសិទ្ធិមនុស្សផ្សេងផ្សេងទៀតណាបើតាមអគ្គលេខាធិការសមាគមខ្មែរកម្ពុជាក្រមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍដដារូបនេះកន្លងមករដ្ឋាភិបាលកម្ពុជាពុំសូវយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់ពលរដ្ឋខ្មែរក្រមនោះទេមានតិចតួចបំផុតណាយើងខ្ញុំតែងតែស្នើទៅដល់រដ្ឋាភិបាលដែលមានជាលិខិតអន្តរាគមន៍ក្តីមានជារបាយការណ៍ក្តីជាផ្លូវការណាទៅខាងក្រសួងការបរទេសជាដើមប៉ុន្តែយើងឃើញថាជាលទ្ធផលឆ្លើយតបជាវិជ្ជមានដូចជាមិនមានទេជាងហើយវិធានឱកាសនេះក៏ជារឿងមួយល្អហើយទៅយើងឃើញថានៅក្នុងសមាជិកភាពគណៈកម្មការដែលទៅបានតែងតាំងដែលរៀបចំអង្គធនធាននោះចាប់តាំងពីអតីតមន្ត្រីរបស់រដ្ឋាភិបាលណាហើយគំរូគាត់ហ្នឹងងាកទៅមើលអ្វីដែលជារបាយការណ៍របស់យើងខ្ញុំងាកទៅមើលអ្វីដែលជាលិខិតអន្តរាគមន៍របស់យើងខ្ញុំហើយពួកគាត់ហ្នឹងឆ្លៀតពេលនេះនឹងពិចារណាលើកឡើងជូនទៅដល់ប្រមុខរដ្ឋាភិបាលវៀតណាមហើយទីក្រុងថាយើងមើលឃើញថាគណៈកម្មការដែលបានតែងតាំងស្ថាបតែសមាជិកសំខាន់ៗហើយមានជាឧត្តមមន្ត្រីហើយខ្ញុំស្គាល់ថានៅពេលដែលទៅដល់កម្ពុជាក្រមហើយអាចនឹងមានឧត្តមមន្ត្រីរបស់វៀតណាមគេនៅស្វាគមន៍អញ្ចឹងជាឱកាសល្អណាស់ដែលអាចនឹងការលើកឡើងបន្ថែមណាលោកអ៊ុំសំអានមានយោបល់សិនបើរដ្ឋាភិបាលយកចិត្តទុកដាក់ចំពោះបងប្អូនខ្មែរក្រមមានរដ្ឋាភិបាលត្រូវធ្វើជាលិខិតផ្លូវការមួយទៅរដ្ឋាភិបាលវៀតណាមឲ្យរដ្ឋាភិបាលវៀតណាមនឹងគោរពសិទ្ធិបងប្អូនខ្មែរក្រមហើយនឹងគោរពសិទ្ធិខាងសាសនានិងប្រពៃណីរបស់បងប្អូនខ្មែរក្រមហើយនឹងសូមឲ្យរដ្ឋាភិបាលវៀតណាមនឹងដោះលែងសកម្មជនខ្មែរក្រមដែលអាជ្ញាធរវៀតណាមបានចាប់ដាក់ពន្ធនាគារកន្លងមកនេះណាហើយមួយទៀតរដ្ឋាភិបាលត្រូវតែទៅសួរសុខទុក្ខបងប្អូនខ្មែរក្រមដល់ទឹកដីកម្ពុជាក្រមហើយមួយទៀតត្រូវធ្វើម៉េចផ្ដាំផ្ញើឲ្យមេដឹកនាំវៀតណាមហ្នឹងមើលការខុសត្រូវចំពោះបងប្អូនខ្មែរក្រមផងដែរដោយដែលមេដឹកនាំវៀតណាមតែងតែផ្ដាំផ្ញើឲ្យមេដឹកនាំកម្ពុជាមើលការខុសត្រូវចំពោះជនជាតិវៀតណាមដែលរស់នៅកម្ពុជាហើយនឹងផ្ដល់ភាពស្របច្បាប់ទៅដល់ជនជាតិវៀតណាមដែលរស់នៅកម្ពុជាបាត់ជូកាទាំងគំនូរធំធំចំនួន15ផ្ទាំងដែលពោពេញទៅដោយភាពតាក់ទាញនិងរស់រវើកដោយបង្ហាញទឹកមុខនិងអារម្មណ៍ពិតរបស់ប្រជាជនខ្មែរកំពុងដាក់តាំងបង្ហាញនៅវិចិត្រសាល Rosewood រហូតដល់ថ្ងៃទី16ខែតុលាឆ្នាំ2024ពីពណ៌ក្រោមចំណងជើងពន្លឺនៃក្តីសង្ឃឹមជាស្នាដៃដំបូងរបស់វិចិត្រករខ្មែរអវ័យក្មេងកាត់បារាំងឈ្មោះជីមីកុងសម្រាប់ជីមីកុងស្នាដៃមួយនេះជាការស្វែងរកអត្តសញ្ញាណនិងឫសគល់ដើមនៃវប្បធម៌របស់ខ្លួនសូមទស្សនាបទចម្រៀងរបស់ចាន់លីដាដូចតទៅ
ទាំងនេះគឺជាផ្ទាំងគំនូរធំធំចំនួន15ផ្ទាំងដែលកំពុងបង្ហាញសម្រស់ដ៏គួរឲ្យទាក់ទាញនិងរស់រវើកទាំងទៅលើទឹកមុខនិងអារម្មណ៍របស់ប្រជាជនខ្មែរវាកំពុងតែដាក់តាំងបង្ហាញនៅឯវិចិត្រសាល Rosewood នាទីក្រុងភ្នំពេញក្រមចំណងជើងថាពន្លឺនៃក្តីសង្ឃឹមលោកជីមីកុងនៅក្នុងវ័យ36ឆ្នាំគឺជាវិចិត្រករវ័យក្មេងដែលបានដាក់តាំងពីពណ៌ស្នាដៃសិល្បៈគំនូរជាលើកដំបូងជំរាបសួរខ្ញុំជីមីកុងមកពីប្រាំងខ្ញុំមកសកខ្មែរ2ឆ្នាំមុនហើយខ្ញុំគូតាំងពី1ឆ្នាំកន្លងដើម្បីធ្វើតាំងពីពណ៌ហ្នឹង Light of Hope ហើយខ្ញុំគូមនុស្ស Portrait មនុស្សមានក្មេងមានអប្សរាមានលោកសងមានលោកណែនហើយសំខាន់ខ្ញុំគូបែបចង់ឲ្យគេមានអារម្មណ៍ emotion មាន pour moi ce qui est important c'est l'émotion qui transparaît de mes toiles tout le monde peut អ្វីដែលសំខាន់ខ្លាំងបំផុតសម្រាប់ខ្ញុំគឺការបង្ហាញនៅអារម្មណ៍និងមនោសញ្ចេតនាដែលអ្នកទស្សនាពីពណ៌គ្រប់គ្នាអាចទទួលបាននៅបទពិសោធន៍និងអារម្មណ៍ដែលខ្លួនធ្លាប់ឆ្លងកាត់មានអ្នកចូលទស្សនាខ្លះបាននិយាយប្រាប់ខ្ញុំថារូបគំនូរនេះធ្វើឲ្យពួកគេនឹកទៅដល់យាយឬឪពុកម្ដាយរបស់ពួកគេឬខ្លះទៀតនឹងនឹកទៅដល់បទពិសោធន៍ជីវិតដែលពួកគេបានឆ្លងកាត់ផងសម្រាប់ខ្ញុំពន្លឺនៃក្តីសង្ឃឹមគឺជាផ្ទាំងគំនូរដែលចង់ឆ្លុះបញ្ចាំងពីក្តីសង្ឃឹមពីសេចក្តីស្នេហានិងពីអារម្មណ៍របស់មនុស្សម្នាក់ម្នាក់ខ្ញុំបានគូគំនូរអំពីមនុស្សនិងពីប្រជាជនរស់នៅក្នុងជីវិតនៃការរស់នៅប្រចាំថ្ងៃរបស់ពួកគេហើយរូបគំនូរមួយនេះគឺជារូបគំនូរដែលខ្ញុំបានធ្វើដំណើរមកស្រុកខ្មែរជាលើកដំបូងខ្ញុំបានជួបលោកជ័យនៅប្រាសាទប្រខ័នជិតប្រាសាទអង្គរវត្តហើយគាត់តែងតែនៅទីនោះជារៀងរាល់ថ្ងៃនៅពេលដែលមានអ្នកទេសចរទៅដល់ទីនោះម្ដងលោកជ័យតែងតែបួងសួងឲ្យពរជួយនិងឲ្យខ្សែដៃទៅដល់មនុស្សគ្រប់គ្នានៅក្នុងគំនូរនេះខ្ញុំបានគូមេអំបៅសដែលជាអ្នកនាំសារដល់ក្តីសង្ឃឹមនិងភាពរីករាយបើតាមវប្បធម៌នីមួយៗមេអំបៅនេះអាចមានអត្ថន័យបកស្រាយច្រើនយ៉ាងប៉ុន្តែសម្រាប់ខ្ញុំវាគឺជាសារមួយរបស់អ្នកដែលយើងស្រឡាញ់ចូលចិត្តនិងបានឃ្លាតឆ្ងាយពីយើងប៉ុន្តែពួកគេនៅតែវិលត្រឡប់មកនាំសារនិងផ្ដល់ដំបូន្មានមកដល់យើងជានិច្ចសម្រាប់នៅប៉ែកអឺរ៉ុបមេអំបៅក៏តំណាងឲ្យការរស់ឡើងវិញនិងការជាសះស្បើយផងដែរ Lovely meeting you. Chelsea. វិចិត្រករវ័យក្មេងជីមីកុងនៅក្នុងវ័យ36ឆ្នាំគឺជាកូនខ្មែរកាត់បារាំងមានឪពុកជាជនជាតិខ្មែរប៉ុន្តែបានកើតនិងធំដឹងក្តីនៅទីក្រុងនេះភាគខាងត្បូងប្រទេសបារាំងអញ្ចឹងខ្ញុំតមសខ្មែរ2ឆ្នាំមុនហើយប៉ុន្តែខ្ញុំចូលចិត្តគូតាំងពីក្មេងអានឹង passion ទីមួយរបស់ខ្ញុំមកហើយកាលនោះពូខ្ញុំតែញ sketchbook របស់ខ្ញុំទីមួយហើយខ្ញុំចាប់ដើមស្រឡាញ់គូរូបអីអីចឹងកាលខ្ញុំក្មេងខ្ញុំគូរូប super hero Dragon Ball Z អីអីចឹងហើយដល់ពេលចឹងខ្ញុំឈប់គូហើយតើជីវីបានស្រឡាញ់ចូលចិត្តនៅក្នុងវិស័យគំនូរតាំងពីវ័យក្មេងប៉ុន្តែពុំដែរបានគិតនឹងមានឱកាសនៅក្នុងការចូលប្រឡូកនៅក្នុងវិស័យគំនូរជាលក្ខណៈអាជីពឡើយរហូតដល់រយៈពេលជិត2ឆ្នាំកន្លងមកនេះវិចិត្រករកូនខ្មែរកាត់បារាំងមួយនេះបានសម្រេចចិត្តនៅក្នុងការស្វែងរកឫគល់និងរកអត្តសញ្ញាណដើមនៃវប្បធម៌របស់ខ្លួនគឺប្រជាជនខ្មែរ
C'est pour moi c'est un retour enfin c'est mes racines c'est les racines de mes parents. សម្រាប់ខ្ញុំវាគឺជាការវិលត្រឡប់មករកប្រភពដើមរបស់ខ្ញុំវិញប្រភពដើមរបស់ឪពុកម្ដាយខ្ញុំដែលធ្លាប់បានជម្លៀសនិងរត់គេចពីសង្គ្រាមនៃរបបខ្មែរក្រហមការសម្រេចចិត្តវិលត្រឡប់មករកប្រភពដើមនេះគឺដោយសារខ្ញុំត្រូវការផ្លាស់ប្ដូរបរិយាកាសខ្ញុំធ្លាប់តែរស់នៅប្រទេសបារាំងទទួលការសិក្សានិងធំដឹងក្តីនៅបារាំងមិនមែនខ្ញុំមិនមានបញ្ហារឿងសញ្ជាតិទេប៉ុន្តែនៅប្រទេសបារាំងគេមិនសូវចាត់ទុកខ្ញុំជាបារាំងទេគេថាខ្ញុំជាជនជាតិអាស៊ីប៉ុន្តែនៅពេលមកដល់ទីនេះនៅស្រុកខ្មែរគេថាជាចិនឬកូរ៉េទៅវិញហេតុដូចនេះហើយបានខ្ញុំត្រូវការស្វែងរកនៅអត្តសញ្ញាណផ្ទាល់ខ្លួនរបស់ខ្ញុំអ្វីដែលធ្វើឲ្យខ្ញុំចាប់អារម្មណ៍និងតែងតែមានក្តីស្រមៃនិងក្តីសង្ឃឹមបំផុតនោះគឺការបានជួបជាមួយប្រជាជនខ្មែរស្គាល់ពីទំលៀមទម្លាប់ពីការរស់នៅប្រចាំថ្ងៃរបស់ពួកគេផងវាសំខាន់ណាស់សម្រាប់ខ្ញុំដែលស្គាល់ពីអារម្មណ៍ស្គាល់ពីភាពស្មោះត្រង់របស់ប្រជាពលរដ្ឋខ្មែរពិតប្រាកដតាមរយៈទឹកមុខនិងកាយវិការសប្បុរសពីកំណើតរបស់ពួកគេនៅក្នុងការស្វែងរកឬគួននឹងអត្តសញ្ញាណដើមរបស់ខ្លួនជីមីបានចាប់អារម្មណ៍ទៅលើអត្តសញ្ញាណនៃការរស់នៅនិងជីវិតរបស់ប្រជាជនខ្មែរសម្រាប់ជីមីសិល្បៈគឺជាមធ្យោបាយនៃការនិទានរឿងនិងការបង្ហាញអំពីអារម្មណ៍ដូច្នេះគាត់បានប្រើប្រាស់ផ្ទាំងគំនូរដែលជាទេពកោសល្យរបស់ខ្លួនធ្វើជាមធ្យោបាយនៅក្នុងការបញ្ចេញមតិនិងការបង្ហាញអំពីអារម្មណ៍របស់ប្រជាជនខ្មែរ Comme j'ai dit c'est voilà c'est l'émotion qu'il y a dans un portrait dans leur regard ici on a par exemple life and hope ដូចនៅក្នុងរូបគំនូរនេះអញ្ចឹងដែលខ្ញុំបានឲ្យចំណងជើងថាជីវិតនិងក្តីសង្ឃឹមវាបានបង្ហាញពីអារម្មណ៍នៅលើទឹកមុខរបស់គាត់ដូចលោកជ័យម្នាក់នេះគាត់បានសើចអស់ពីចិត្តវាជាសំណើចដ៏ក្អាកក្អាយនៅក្នុងកុមារភាពរបស់គាត់ទោះបីជាសពថ្ងៃគាត់មានអាយុច្រើនក៏ដោយប៉ុន្តែសំណើចពីធម្មជាតិបែបនេះនៅតែអាចកើតមានឡើងជានិច្ចសម្រាប់គំនូរនេះវិញវាតំណាងដល់ល្អឥតខ្ចោះពីអត្តន័យនៃក្តីសង្ឃឹមនៅក្នុងការតាំងពីពណ៌នេះក្រសែភ្នែករបស់គាត់សម្លឹងមើលទៅឆ្ងាយដល់ក្តីនឹករលឹកនិងការសង្ឃឹមគិតទៅលើអនាគតរបស់គាត់មិនដឹងថាតើនេះគឺជាទីបញ្ចប់ឬក៏ជាការចាប់ផ្ដើមថ្មីរបស់គាត់ប៉ុន្តែទោះជាយ៉ាងណាគាត់ហាក់រក្សានូវក្តីសង្ឃឹមមួយសម្រាប់អនាគតនៅក្នុងចិត្តរបស់គាត់រូបគំនូរមួយនេះវាមានអត្ថន័យណាស់សម្រាប់រូបខ្ញុំតើdans le futur est-ce que parce que on est plus sur la fin que le début finalement សម្រាប់ជីមីពីពណ៌ស្នាដៃពលិយនៃក្តីសង្ឃឹមគឺជាការឧទ្ទិសនិងការគោរពទៅដល់មរតកវប្បធម៌ខ្មែរដែលមានប្រាង្គប្រាសាទដ៏រស់រវើកនិងប្រជាជនមួយដែលចេះអត់ធន់ចេះតស៊ូនឹងការលំបាកដោយក្តីសង្ឃឹមce qui est beau finalement en Cambodge c'est pas le pays en lui-même.អ្វីដែលល្អបំផុតនៅប្រទេសកម្ពុជាវាមិនមែនជាប្រទេសកម្ពុជាទេប៉ុន្តែជាប្រជាជនផ្ទាល់ខ្លួននៅក្នុងប្រទេសមួយនេះអ្វីដែលខ្ញុំចង់បង្ហាញផងដែរនៅក្នុងពិព័រណ៍នេះគឺការជួបជាមួយប្រជាជននៅតាមដងផ្លូវជាប្រជាជនខ្មែរពិតប្រាកដដែលមានមន្តស្នេហ៍និងភាពស្រស់ស្អាតនៅក្នុងរយៈពេល2ឆ្នាំដែលវិចិត្រករគុនខ្មែរកាត់បារាំងមួយនេះបានធ្វើដំណើរមកស្វែងរកអត្តសញ្ញាណនិងឫសគល់នៃប្រទេសកំណើតរបស់ខ្លួនជីមីបានក្លាយទៅជាវិចិត្រករគំនូរបែបអាជីពដែលមានលក្ខណៈមនោសញ្ចេតនាដ៏ជ្រាលជ្រៅដែលស្នាដៃនីមួយៗនៃផ្ទាំងគំនូររបស់គាត់បានធ្វើឲ្យរញ្ជួយចិត្តទៅដល់អ្នកចូលទស្សនាទោះដែរជាសួរខ្ញុំឈ្មោះអានតូនីខ្ញុំស្គាល់ជីមីបាផៃលពីឆ្នាំថ្ងៃនេះខ្ញុំសប្បាយចិត្តថាមានឱកាសមកជួបគ្នាឡើងវិញហើយគាត់ណែនាំអំពីការតាំងពិព័រណ៍គំនូររបស់គាត់ទាំងអស់វាស្អាតមែនទែនហើយខ្ញុំចាប់អារម្មណ៍ទៅលើគំនូរមួយចំនួនដែលវា
វាហាក់ដូចជាពេលដែលយើងឈរនៅហ្នឹងវាស្រែកដាក់យើងវាលោតចេញមកពីជញ្ជាំងវារំលឹកយើងអំពីអនុស្សាវរីយ៍កាលយើងនៅក្មេងរួមជាមួយនឹងបទពិសោធន៍មួយចំនួននៅក្នុងជីវិតដែលយើងធ្លាប់មានជាមួយនឹងគ្រួសារមិត្តភ័ក្តិផ្សេងផ្សេងគ្នាហើយវាធ្វើឲ្យយើងមានអារម្មណ៍រស់រវើកពោះនៅក្នុងសង្គមបច្ចុប្បន្នមានអារម្មណ៍ថាពេលខ្លះវាដដែលដដែលហើយវាសខ្មៅវាលែងមានអ្វីដែលពាក់ព័ន្ធជាមួយនឹងមនុស្សចេតនាអញ្ចឹងពេលដែលមើលរូបភាពទាំងអស់នេះវាមានវារំលឹកអំពីភាពដែលមានជាមនុស្សចេតនាឡើងវិញហើយវាធ្វើឲ្យយើងមានអារម្មណ៍ខាងក្នុងដែលធ្វើឲ្យយើងសប្បាយចិត្តហើយនឹងវាជំរុញទឹកចិត្តយើងឲ្យមាន inspiration same same people come and they just watch like that no that សម្រាប់ខ្ញុំខ្ញុំពេញចិត្តចំណងជើងឈ្មោះ heal the world អញ្ចឹងយើងព្យាបាលប្រភពលោកយើងឡើងវិញហើយយើងសង្កេតទៅលើទឹកមុខរបស់គាត់ហើយគាត់អត់សូវសប្បាយចិត្តជាមួយនឹងអ្វីគាត់ឃើញនៅក្នុងប្រភពលោកឥឡូវអញ្ចឹងគាត់ព្យាយាមទោះបីវាជឿចាប់ហើយវាមិនសប្បាយប៉ុន្តែគាត់លះបង់ពេលវេលាហើយនឹងមានទឹកចិត្តនៅក្នុងខ្លួនដើម្បីមកព្យាបាលសម្អាតពិភពលោកឡើងវិញដើម្បីឲ្យមានភាពប្រសើរឡើងវិញត្រង់ដល់គ្នាហើយវាមានន័យមួយដែលខ្ញុំគ្រប់គ្រងដែលខ្ញុំគិតថាពិភពលោកយើងទាមទារទាំងអស់គ្នារួមដៃគ្នាដើម្បីសម្អាតពិភពលោកឡើងវិញហើយវិលត្រឡប់ទៅភាពសុចរិតហើយនឹងអ្វីដែលស្មោះត្រង់ហើយនឹងស្អាតស្អំបរិសុទ្ធរូបភាពបន្ទាប់ដែលខ្ញុំពេញចិត្តមែនទែនគឺមួយនេះដែល Jimmy ដាក់ចំណងជើងថា White Butterfly មានបើពណ៌សខ្ញុំចូលចិត្តរូបនេះដោយសារឃើញរូបភាពលោកយាយនៅក្នុងនេះគឺផ្ដល់អារម្មណ៍នៃសន្តិភាពហើយនឹងសេចក្ដីសង្ឃឹមសេចក្ដីស្រឡាញ់ផងដែរពាក្យអង់គ្លេសនៃ kindness ទន់ភ្លន់សម្រាប់ខ្ញុំចូលចិត្តមែនទែនហើយវាធ្វើឲ្យខ្ញុំមានអារម្មណ៍សប្បាយចិត្តដែលបានមានឱកាសមកទស្សនាមើលថ្ងៃនេះសម្រាប់លោកអងតូនីជីមីគឺជាវិចិត្រករដែលចេះប្រើប្រាស់នៅជក់គំនូរនៅលើផ្ទាំងធំៗដោយភាពចិត្តចង់បំផុតខ្ញុំឃើញទឹកដៃរបស់គាត់គឺបដោតទៅលើ detail នីមួយៗបើយើងឃើញភាពជ្រួញនៅលើស្បែកមុខហើយនឹងទសៃសក់ទុយទុយមួយមួយក៏វាឆ្លុះបញ្ចាំងភាពជាក់ស្ដែងខ្ញុំឈ្មោះ David មកពីសកប្រាំងមកភ័ក្រ Jimmy មកពីសកប្រាំងគាត់មកនៅសកខ្មែរគាត់គូនៅផ្ទះពីមុនគូទុយទុយឥឡូវឡើងធំប៉ុន្តែមើលឃើញថា also a style ខុសគ្នាតគាត់មាន more professional សហគមន៍ខ្មែរនៅប្រទេសបារាំងទឹកអប់ម៉ាក់ DOR Channel តើអ្នកប្រើទឹកអប់ណាដែលមិនស្គាល់ម៉ាក់ទឹកអប់បារាំងនោះទឹក
អប់បារាំងមានគេឈ្មោះល្បីល្បាញនាំចេញទៅគ្រប់ប្រទេសគ្រប់ទ្វីបនៅក្នុងពិភពលោកនៅសារមន្ទីរអន្តរជាតិទឹកអប់ Grash គេអាចស្វែងយល់ពីដើមកំណើតនិងមូលហេតុដែលធ្វើឲ្យទឹកអប់បារាំងមានគេឈ្មោះល្បីទាំងនៅក្នុងប្រទេសនិងនៅឆាកអន្តរជាតិជាបុផារៀបរៀងបទយកការពីទីក្រុង Grash ភាគខាងត្បូងប្រទេសបារាំងនៅសារមន្ទីរអន្តរជាតិទឹកអប់នៅក្នុងទីក្រុង Grash ដែលស្ថិតនៅភាគខាងត្បូងប្រទេសបារាំងជាប់មាត់សមុទ្រមេឌីទែរ៉ាណេលូជីលប៊ូរ៉ាគឺជាអ្នកសម្របសម្រួលកម្មវិធីវប្បធម៌និងជាមគ្គុទ្ទេសក៍សន្និសីទរបស់សារមន្ទីរដែលអាចរៀបរាប់ដោយមិនចេះនឿយណាយពីទឹកអប់បារាំងនៅក្នុងបន្ទប់តាំងពិព័រណ៍ជាន់ទី1របស់សារមន្ទីរលូជីលប៊ូរ៉ាណែនាំឲ្យគេស្គាល់ពីចំណាត់ថ្នាក់ប្រភេទទឹកអប់ពីស្រាលទៅធ្ងន់ដូចជាវង់ភ្លេងអอร์เคสយ៉ាងដូចនេះដែរ Il y a plusieurs grandes rangées ចំណាត់ថ្នាក់ក្លិនទឹកអប់ត្រូវបានបែងចែកជា3ថ្នាក់3កម្រិតថ្នាក់ទី1គឺពពួកក្លិនស្រាលដែលគេឲ្យឈ្មោះថា Note de tête ក្លិនវាមិនសូវនៅជាប់យូរទេក្រោយបាញ់តែមួយស្របក់គឺហៅក្លិនអស់ហើយឧទាហរណ៍គឺទឹកអប់ក្លិនក្រូចឆ្មាបន្ទាប់មកទៀតគឺ Note de cœur ក្លិនទឹកអប់ប្រភេទនេះជាប់យូរបន្តិចចំណែក note de base ឬ note de fond ទឹកអប់នៅចំណាត់ថ្នាក់នេះនៅជាប់យូរមែនតើមិនងាយហើរអស់ក្លិនទេទឹកអប់ប្រភេទនេះគឺមានក្លិនធ្ងន់មុតនិងបែបខ្លាញ់ដើម្បីធ្វើទឹកអប់ប្រភេទក្លិនបែបនេះគេមិនត្រឹមតែស្វែងរកប្រភពនៅក្នុងចំណោមដើមផ្កាទេប៉ុន្តែគេរកវាបាននៅក្នុងខ្លួនសត្វ mais pas uniquement dans les plantes mais aussi dans les animaux Cet animal qui s'appelle le castor possède សត្វនេះឈ្មោះ castor ក្រពេញនៅក្នុងកន្ទុយក្រោយរបស់វាដែលប្រជាជនក្រិកសម័យបុរាណហៅថាពងស្វះក្រពេញនៅក្នុងកន្ទុយវាមានទូនីតិជួយការពាររោមរបស់វាកុំឲ្យសើមជក់ទឹកសត្វ castor រស់នៅក្នុងទឹកជាប់ជាប្រចាំនេះគឺក្រពេញរបស់សត្វ castor d'imperméabiliser leur fourrure vu que ces animaux vivent dans les cours d'eau.Voici, ici, des glandes de castor. Vous n'avez que l'image. Ne aaj meul khoeun tram tae roop, pantae chue khnyom choh keu vie mien khlan kroop mut khlang nah. Ke chat banchoul vie teu knong krom khlan mut note de base, prophet khlan ban mok pi sat.ក្លិនមុតខ្លាំងនឹងជួយឲ្យក្លិនរបស់មូលេគុលផ្សេងទៀតដែលគេលាយបញ្ចូលទៅក្នុងទឹកអប់កាន់តែមានក្លិនក្រអូបឈ្ងុយឈ្ងុយ sont mélangés dans un parfum ក្រៅពីសត្វ castor គឺនៅមានសត្វជាច្រើនប្រភេទទៀតដែលមានក្លិនខ្លួនតាក់ទាញរហូតគេចាប់អារម្មណ៍ចង់បានយកទៅធ្វើជាក្លិនទឹកអប់ធម្មជាតិ d'autres animauxមានសត្វផ្សេងទៀតដែលគេយកមកធ្វើក្លិនទឹកអប់ដូចជាឆ្លុះទេដែលសម្បូររស់នៅតំបន់ភ្នំហិមាឡ័យប៉ែកខាងប្រទេសចិនឥឡូវនេះគេលែងមានក្រពេញសត្វឆ្លុះទេក្លិនក្រអូបដើម្បីយកមកធ្វើទឹកអប់ទៀតហើយពីព្រោះថាគេអភិរក្សការពារសត្វព្រៃមួយនេះនឹងហាមិនអោយគេសម្លាប់វាយកក្រពេញដូចមុនទេបាននិយាយពីសត្វត្រីបាឡែនកាឆ្លូនេះវិញដើម្បីបានអមរគ្រីគឺគេមិនចាំបាច់ធ្វើបាបវាទេអំបរគ្រីគឺជាកំអួតរបស់សត្វត្រីបាឡែនកាឆ្លូដែលសម្បូរដោយខ្លាញ់វាអណ្ដែតលើផ្ទៃសមុទ្រនិងមកទឿនៅលើឆ្នេរដែលគេអាចយកទៅប្រើដើម្បីផលិតជាទឹកអប់
ដោយសារតែគេរកវាបានដោយកម្រឬក៏ដោយចៃដន្យដូច្នេះកំអួតរបស់សត្វត្រីបាឡែនកាឈ្លូនេះមានតម្លៃថ្លៃខ្លាំងណាស់នៅក្នុងមន្ទីរពិសោធន៍ធ្វើទឹកអប់1គីឡូក្រាមអាចមានតម្លៃដល់ទៅ800,000អឺរ៉ូឯណោះ800,000 euros le kilo d'ambrogris វត្ថុធាតុដើមមានតម្លៃថ្លៃប្រកបណាស់ថាទឹកអប់ដែលធ្វើពីកំអួតរបស់ត្រីបាឡែនកាឈ្លូនឹងមានតម្លៃថ្លៃកប់ពពកSi on vous vend ប្រសិនបើគេលក់ទឹកអប់ឲ្យអ្នកក្នុងតម្លៃថោកហើយគេនិយាយថាទឹកអប់សុទ្ធធម្មជាតិ 100% នោះអ្នកត្រូវតែចោទសួរឲ្យអំពីភាពស្មោះត្រង់របស់អ្នកលក់នោះតើទឹកអប់នោះធ្វើពីធម្មជាតិសុទ្ធឬគ្រាន់តែមានក្លិនដែលផលិតចេញពីការសំយោគសារធាតុគីមីជាទូទៅទឹកអប់ដែលផ្សំពីក្លិនសំយោគគឺមានតម្លៃថោកបតាមលោក Gilles Bureau ទឹកអប់បារាំងត្រូវបានគេស្គាល់និងប្រើច្រើនក៏ដោយមកពីមានភាពល្បីល្បាញនៃវិស័យច្នៃម៉ូដសម្លៀកបំពាក់ឬក៏អាចនិយាយបែបយ៉ាងថាវិស័យម៉ូដសម្លៀកបំពាក់បារាំងគឺជាអ្នកបើកផ្លូវឲ្យទឹកអប់បារាំងអាចឈានទៅឆាកអន្តរជាតិចាប់តាំងពីក្រោយសម័យសង្គ្រាមលោកលើកទី2 Certainement ប្រកាសណាស់ដែលថាគេឈ្មោះទឹកអប់របស់បារាំងនៅក្នុងពិភពលោកគឺវាដើរស្របជាមួយនឹងឧស្សាហកម្មច្នៃម៉ូដជាពិសេសគឺម៉ាកម៉ូដសម្លៀកបំពាក់ល្បីៗដូចជាក្រុមហ៊ុន Christian Dior, Chanel, Yves Saint Laurent, La និង La etc etc Je vous présente Paul Poiret ici qui est le premier ខ្ញុំសូមណែនាំឲ្យស្គាល់លោក Paul Poiret គាត់ជាអ្នកច្នៃម៉ូដសម្លៀកបំពាក់មុនគេបង្អស់ដែលយល់ពីតម្លៃនិងសារៈសំខាន់នៃទឹកអប់ចំពោះគាត់ទឹកអប់ប្រៀបបាននឹងម៉ូដសម្លៀកបំពាក់លំអមួយទៀតសម្រាប់មនុស្សស្រីត្រូវដឹងថាកាលពីដើមសតវត្សទី20គេមានតែទឹកអប់ស្រីតែប៉ុណ្ណោះទើបតែក្រោយមកនៅសម័យទំនើបដែលមានទឹកអប់សម្រាប់មនុស្សស្រីផងនិងទឹកអប់សម្រាប់មនុស្សប្រុសផងនិយាយចំគឺតរតែក្រោយសង្គ្រាមលោកលើកទី2ហើយទេទើបមានទឹកអប់សម្រាប់មនុស្សប្រុសដល់ឡាយសប្តាហ៍ថ្ងៃនេះទៀតគេបានធ្វើទឹកអប់ម្យ៉ាងទៀតដែលទាំងស្រីទាំងប្រុសអាចប្រើបានដូចគ្នាដោយមិនចាំបាច់ប្រកាន់ថាទឹកអប់ស្រីឬទឹកអប់ប្រុសទេត្រឡប់មកនិយាយពីលោកពូលពួររ៉េវិញលោកបានផលិតទឹកអប់និងបានច្នៃដបរូបរាងពិសេសប្លែកពីគេឧទាហរណ៍ទឹកអប់គីរ៉ូសុទ្ធតែជាស្នាដៃផលិតរបស់លោកពូលពួររ៉េលោកជាមនុស្សទី1ដែលបានបង្កើតម៉ាកទឹកអប់ដោយខ្លួនឯងលោកមិនមែនជាប្រភេទអ្នកច្នៃម៉ូដដែលពឹងឲ្យគេផលិតទឹកអប់ឲ្យសម្រាប់ម៉ូដសម្លៀកបំពាក់របស់លោកទេលោកមានគំនិតច្នៃបង្កើតទឹកអប់ដោយខ្លួនឯងដែលមានជំនួយពីអ្នកជំនាញទឹកអប់ហើយយកវាទៅលក់ធ្វើពាណិជ្ជកម្មក្រោយមកទៀតយើងមានអ្នកច្នៃម៉ូដផ្សេងៗទៀតដែលបានចាប់មានគំនិតផលិតទឹកអប់ដែរដូចជា Coco Chanel, Jean Lanvin ហើយនិង Christian Dior នៅសម័យក្រោយសង្គ្រាមលោកលើកទី2Yves Saint Laurent, Jean-Paul Gaultier ក៏បានយកលំនាំតាមដោយផលិតទឹកអប់បន្ថែមពីលើម៉ូដសម្លៀកបំពាក់ផលិតរបស់ពួកគេដូច្នេះយើងអាចនិយាយបានថាគេឈ្មោះល្បីរន្ទឺរបស់បារាំងនៅក្នុងវិស័យច្នៃម៉ូដសម្លៀកបំពាក់បានដើរអមជាមួយជានិច្ចនិងភាពល្បីរន្ទឺរបស់បារាំងក្នុងនាមជាប្រទេសផលិតទឹកអប់ជាពិសេសគឺទឹកអប់តម្លៃខ្ពស់ Parfumerie de luxe de la parfumerie et notamment la parfumerie de luxeជនជាតិបារាំងពូកែច្នៃម៉ូដបង្កើតទឹកអប់ក្រអូបឈ្ងុយឈ្ងប់ក៏ប៉ុន្តែនេះមិនមែនមានន័យថាជនជាតិបារាំងយកទឹកអប់មកជំនួសការសម្អាតខ្លួននោះដែរ Les Français ប្រជាជនបារាំងក៏មិនខុសពីមនុស្សជាតិដទៃទៀតនៅលើផែនដីដែរខ្ញុំនិយាយដល់ទៅសត្វល្អិតដូចជារុយជាដើមក៏ចេះសម្អាតខ្លួនវាដែរប្រជាជនបារាំងមុជទឹកសម្អាតខ្លួនដោយសាសដទៃទៀតអញ្ចឹង
ទឹកអប់គ្រាន់តែជារបស់បន្ថែមដើម្បីតែកចិត្តតែកច្រមុះរបស់អ្នកនៅជុំវិញខ្លួនតែប៉ុណ្ណោះពលគឺមិនមែនដើម្បីបិទបាំងក្លិនខ្លួនស្អុយនោះទេលោកអ្នកស្ដាប់ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃទី4ខែតុលាឆ្នាំ2024នេះបានឈានចូលមកដល់ទីបញ្ចប់អរគុណជីវិនដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនេះខ្ញុំអៅស្រីពេជ្រនិងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា